មនុស្សនៅលើពិភពលោកមានមនុស្សម្នាក់ស្លាប់នៅដោយសារជំងឺលើសសម្ពាធឈាមរាល់4វិនាទីមានមនុស្សម្នាក់ស្លាប់ដោយសារជំងឺកាំងបេះដូងដោយសារលើសសម្ពាធឈាមដូច្នេះអំបិលគឺជាដើមជ័រមួយដែលធ្វើឲ្យជញ្ជាំងសរសៃឈាមរបស់យើងនឹងវាស្ពឹកវារឹងកាលណាវាស្ពឹករឹងធ្វើឲ្យលើសសម្ពាធឈាមធ្វើយ៉ាងម៉េចដើម្បីឲ្យសរសៃឈាមរបស់យើងនឹងflexible នៃនេះនឹងវាបានល្អវាកុំឲ្យវារឹងធ្វើយ៉ាងម៉េចគឺថាដូចខ្ញុំនិយាយខាងដើមអញ្ចឹងចំណីអាហារជាពិសេសបងប្អូនក្នុងការរស់នៅរាល់ថ្ងៃហ្នឹងគឺចំណីអាហារគឺសំខាន់មែនតើជំរាបសួរបងប្អូនរីករាយដែលបានវិលមកជួបបងប្អូននៅក្នុងរាត្រីនេះក្រោមប្រធានបទតើយើងគួរតាមដានសម្ពាធឈាមយ៉ាងដូចម្តេចដើម្បីឲ្យបានត្រឹមត្រូវនឹងឲ្យមានប្រសិទ្ធភាពជាទូទៅប្រធានបទនេះមនុស្សជាច្រើនតែងតែមើលរំលងថាអូនេះជាប្រធានបទសាមញ្ញប៉ុន្តែខ្ញុំចង់រំលឹកឲ្យបងប្អូនបញ្ញាក់អារម្មណ៍ឲ្យបងប្អូនយល់ថាប្រធានបទយប់នេះគឺជាប្រធានបទមួយដែលមានសារៈសំខាន់ជាទីបំផុតដែលខ្ញុំលើកយកមកនិយាយនៅពេលនេះគឺជាប្រធានបទមួយដែលសរុបទៅបើបងប្អូនស្រឡាញ់នៅអាយុជីវិតស្រឡាញ់នៅសុខភាពរបស់ខ្លួនឯងសូមបងប្អូនតាមដានស្វែងយល់ឲ្យបានទាំងអស់គ្នាហើយនេះជាប្រធានបទមួយដ៏ធំចំពោះផ្នែកវិស័យសុខាភិបាលសម្ពាធឈាមគឺជារឿងមួយដែលចម្បងជាទីបំផុតដែលគ្រប់មនុស្សទូទៅច្រើនតែផ្សំជាមួយនឹងពាក្យហៅថាអូជំងឺលើសឈាមលើសសម្ពាធឈាមតែងតែមើលជំងឺនេះគឺជាជំងឺមួយដែលគេហៅថាសាមញ្ញហើយសាមនេះហើយដែលជាមូលហេតុដែលធ្វើឲ្យជំងឺនេះคล้ายទៅជាឃាតករលាក់មុខដែលសម្លាប់មនុស្សឈរនៅលំដាប់លេខ1នៅលើពិភពលោកបងប្អូនខ្ញុំចង់ជម្រាបបងប្អូនឲ្យបានជ្រាបថាអញ្ចេះថ្ងៃទី17ខែឧសភាខែ5ហ្នឹងថ្ងៃទី17ខែ5គឺជាថ្ងៃស្អីបងប្អូនមានដឹងទេថ្ងៃ17ខែ5ហ្នឹងប្រហែលជាបងប្អូនមួយចំនួនច្រើនដែលមិនដឹងថាថ្ងៃ17ខែឧសភាគឺជាថ្ងៃអ្វីទេដូច្នេះក្នុងរាត្រីនេះក្នុងប្រធានបទនេះខ្ញុំក៏ចែករំលែកជូនបងប្អូនឲ្យយល់ថាថ្ងៃទី17នេះគឺជាថ្ងៃដែលអង្គការសហប្រជាជាតិដែលគេហៅថាអង្គការ WHO World Organization World Health Organization បានរើសយកនៅថ្ងៃទី17ខែឧសភានេះគឺជាថ្ងៃមួយដែលគេប្រពំនៅពិធីមួយដើម្បីបំផុសចលនាឲ្យបងប្អូនជុំវិញប្រជាពលរដ្ឋជុំវិញពិភពលោកដឹងអំពីបញ្ហាជំងឺលើសឈាមនិងវិធីនៃការការពារនៃជំងឺលើសឈាមតាមពិតទៅប្រធានបទនេះខ្ញុំត្រូវនិយាយលើកមកនិយាយនៅថ្ងៃទី17ខែ5ប៉ុន្តែដោយសារមូលហេតុដែលខ្ញុំរវល់ច្រើនពេកខ្ញុំមិនអាចយកមកនិយាយឲ្យចំនៅថ្ងៃនោះដូច្នេះបងប្អូនហេតុអីបានជាអង្គការ WHO គេបារម្ភថាហើយគេចាត់ទុកថាជំងឺលើសឈាមគឺជាឃាតករដែលឈរលំដាប់ថ្នាក់លេខ1លើពិភពលោកក្នុងការសម្លាប់មនុស្សដ៏ច្រើនជាទីបំផុតនៅលើពិភពលោកគឺដោយសារជំងឺនេះគឺជាជំងឺមួយដែលជាមិនមែនជាជំងឺឆ្លងហើយជាជំងឺមួយដែលវាកើតឡើងដោយស្ងាត់ស្ងៀមជាទីបំផុតនឹងហើយដែលយើងតែងតែហៅថាឃាតករលាក់មុខដែលសម្លាប់មនុស្សដោយស្ងាត់ស្ងៀមជាទីបំផុតតាមរបាយការណ៍របស់អង្គការសហប្រជាជាតិដដែលតែងតែបានលើកឡើងថារាល់2វិនាទី
រាល់2វិនាទីជំងឺមនុស្សនៅលើពិភពលោកមានមនុស្សម្នាក់ស្លាប់នៅដោយសារជំងឺលើសសម្ពាធឈាមរាល់4វិនាទីមានមនុស្សម្នាក់ស្លាប់ដោយសារជំងឺកាំងបេះដូងដោយសារលើសសម្ពាធឈាមរាល់6វិនាទីមានមនុស្សដែលបែកសរសៃឈាមខួរក្បាលដែលកើតជំងឺ stroke ដោយសារជំងឺលើសឈាមនឹងដូច្នេះបើយើងនិយាយទៅ2វិនាទីយើងគ្រាន់តែរាប់1 2អានឹងគឺមានមនុស្សម្នាក់ស្លាប់នៅលើពិភពលោកហើយដូច្នេះគឺចំនួននេះគឺច្រើនមែនទែនតាមរបាយការណ៍ដដែលកាលពី30ឆ្នាំមុនកាលពី30ឆ្នាំមុនមនុស្សនៅលើពិភពលោកមានជំងឺលើសឈាមក្នុងមួយឆ្នាំតែ650លានអ្នកទេក្នុងមួយឆ្នាំមួយឆ្នាំនៅលើពិភពលោកចំនួនអ្នកដែលមានជំងឺលើសសម្ពាធឈាមប៉ុន្តែក្នុងរបាយការណ៍ដែលថ្មីបំផុតក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះគឺថាក្នុងមួយឆ្នាំមួយឆ្នាំមនុស្សនៅលើពិភពលោកដែលមានជំងឺលើសសម្ពាធឈាមហ្នឹងគឺរហូតទៅដល់1កោត3សែនដូច្នេះបានន័យថា 1.3 billion បានន័យថាវាកើនឡើងគុណនឹង2បើធៀបទៅជាមួយនឹង30ឆ្នាំមុនលើសពីហ្នឹងទៅទៀតអ្នកដែលកើតជំងឺលើសឈាមបច្ចុប្បន្នគឺថាមានលក្ខណៈមួយគេហៅថាកាន់តែក្មេងវ័យជាងមុនច្រើនកាលពី30ឆ្នាំមុនអ្នកដែលមានជំងឺលើសសម្ពាធឈាមភាគច្រើនតែមានអាយុលើសពី40ក្រាស់ឬក៏50ឡើងទៅទើបចាប់ផ្ដើមកើតមានជំងឺលើសសម្ពាធឈាមប៉ុន្តែក្នុងរបាយការណ៍ថ្មីៗនេះគឺថាជំងឺលើសសម្ពាធឈាមកាន់តែមានភាពក្មេងវ័យទៅកើតនៅលើអ្នកដែលមានអាយុក្មេងវ័យទៅគឺចាប់ពីអាយុ30រហូតទៅដល់40គឺថាចាប់ផ្ដើមមានជំងឺលើសសម្ពាធឈាមដូច្នេះបញ្ហានេះគឺថាវាកាន់តែអ្វីបើបច្ចេកវិទ្យាកាន់តែរីកចម្រើនមែនប៉ុន្តែជំងឺនេះมันបានធំថយវាថែមទាំងកើនឡើងគុណនឹង2បើធៀបទៅជាមួយនឹង30ឆ្នាំមុន30ឆ្នាំមុនហ្នឹងហើយហើយតាមរបាយការណ៍របស់អង្គការ WHO នេះដដែលបានលើកឡើងថាក្នុងចំណោមមនុស្ស100នាក់ដែលកើតជំងឺដែលមានជំងឺលើសសម្ពាធឈាមហ្នឹងគឺមិនដល់ 50% ទេដែលដឹងថាខ្លួនឯងនឹងមានជំងឺលើសសម្ពាធឈាមឯលើសពី 50% គឺអត់ដឹងខ្លួនឯងថាជាអ្នកមានជំងឺលើសសម្ពាធឈាមទេនឹងហើយដែលជាដើមចមដែលជារឿងមួយគ្រោះថ្នាក់ជាទីបំផុតបងប្អូនដូច្នេះក្នុងចំណោមអ្នកដែលមិនដល់ 50% ហ្នឹងតិចជាង 50% ដែលដឹងថាខ្លួនឯងមានជំងឺមានសម្ពាធឈាមហ្នឹងដែលទៅជួបវេជ្ជបណ្ឌិតក្នុងរបាយការណ៍ដដែលគឺថាក្នុង4អ្នកទៅជួបវេជ្ជបណ្ឌិតគឺមានតែម្នាក់ទេគឺមានម្នាក់ហើយដែលមានជំងឺលើសសម្ពាធឈាមដូច្នេះបើយើងគិតជាភាគរយទៅបានន័យថា 25% មនុស្សទូទៅហ្នឹងគឺយើងទាំងអស់គ្នាហ្នឹង 25% ក្នុង100នាក់មាន25នាក់មានជំងឺលើសសម្ពាធឈាមដូច្នេះរឿងនេះគឺជារឿងមួយធ្ងន់ធ្ងរជាទីបំផុតបន្ថែមពីលើហ្នឹងទៅទៀតក្នុងចំនួនអ្នកដែលកើតដឹងខ្លួនឯងថាមានជំងឺលើសសម្ពាធឈាមហ្នឹងក្នុង100នាក់គឺបានធ្វើការព្យាបាលនឹងគេហៅថាព្យាបាលដោយមានប្រសិទ្ធភាពតាមដានដោយមានប្រសិទ្ធភាពគឺមានតែ 13% ទេដូច្នេះបានន័យថាក្នុង100នាក់មានតែ13នាក់ទេដែលគ្រប់គ្រងសម្ពាធឈាមជាមួយនឹងធ្វើការសហការជាមួយវេជ្ជបណ្ឌិតគ្រប់គ្រងសម្ពាធឈាមឲ្យមានសុវត្ថិភាពគឺមានតែ13នាក់ទេហើយ87នាក់ទៀតគឺអត់មានការគ្រប់គ្រងព្យាបាលមែនប៉ុន្តែព្យាបាលជួនកាលលេបថ្នាំមិនទៀងឬក៏ព្យាបាលដោយមិនមានប្រសិទ្ធភាពមិនសហការបានត្រឹមត្រូវគឺថាមិនចាត់ទុកថា87នាក់មានតែគឺអត់មានសុវត្ថិភាពទេ
ដូច្នេះនេះជាដើមចមមួយគឺគ្រោះថ្នាក់ខ្លាំងមែនទែនប្រធានបទយប់ហ្នឹងគឺថាជាប្រធានបទមួយដែលក្តៅបំផុតដូច្នេះបងប្អូនគិតមើលក្នុងមនុស្ស10នាក់អត់ដល់មនុស្ស2នាក់ទេណាដែលទៅព្យាបាលបានត្រឹមត្រូវដែលថែសុខភាពរបស់ខ្លួនឯងឲ្យបានត្រឹមត្រូវឲ្យមានសុខភាពអត់ដល់2នាក់ទេមានបានតែ1នាក់ចុច3ទេណាដូច្នេះគឺតិចមែនទែនចំនួនអ្នកដែលមានជំងឺលើសសម្ពាធឈាមហើយទៅព្យាបាលឲ្យមានសុខភាពគឺថាមានតិចមែនទែនដូច្នេះរឿងនេះគឺជាមូលហេតុគឺដើមចំរហូតមកដល់បច្ចុប្បន្ននេះគឺថាចំនួនអត្រាអ្នកដែលកើតជំងឺលើសសម្ពាធឈាមហ្នឹងគឺថាកាន់តែកើនឡើងរហូតគុណនឹង2បើធៀបទៅជាមួយនឹង30ឆ្នាំមុនរបាយការណ៍ដដែលបានលើកឡើងថាក្នុងចំណោម100អ្នកនៃស្ត្រីជាមួយបុរសហ្នឹងគឺថាបុរសមានអត្រានៃការកើនឡើងសម្ពាធឈាមនឹងច្រើនជាងស្ត្រីរហូតទៅដល់ 33% បុរសចំណែកឯស្ត្រីមានជំងឺលើសសម្ពាធឈាមនឹងតែ 26% ទេដូច្នេះបានន័យថាស្ត្រីមានការលើសសម្ពាធឈាមនឹងបើគិតភាគរយគឺតិចជាងបុរសដូច្នេះមូលហេតុដោយសារបុរសគាត់ប្រើនៅគ្រឿងស្រវឹងក៏ដូចជាជក់បារីច្រើនជាងស្ត្រីហើយជាមួយនឹងការពិសាចំណីអាហារអីគាត់ក៏ប្រហែលជាធ្វើប្រហែលជាងស្ត្រីអានឹងហើយដែលជាដើមចំដែលបុរសយើងគឺថាគួរតែប្រយ័ត្នប្រយែងមែនទែនហ្នឹងហើយតាមពិតទៅប្រធានបទនេះបងប្អូនបើសិនជាបងប្អូនអាចសូមអញ្ជើញបងប្អូនជួយចែករំលែកនៅប្រធានបទនេះខ្ញុំនឹងនិយាយបន្តមកទៀតនិយាយថាតើយើងតើធ្វើដូចម្តេចដើម្បីយើងតាមដានសម្ពាធឈាមយើងឲ្យបានត្រឹមត្រូវអានឹងគឺជាប្រធានបទមួយដែលមានសារៈសំខាន់មែនទែនហើយបើសិនជាបងប្អូនអាចជួយចែករំលែកនៅវីដេអូឃ្លីបនេះអានេះហើយប្រហែលជាតាមដែលខ្ញុំជឿប្រហែលជាបងប្អូនមានបានបន់ច្រើនជាងនឹងការទៅធ្វើបន់អ្វីផ្សេងផ្សេងបើសិនជាយើងទៅវត្ត1000វត្តក៏ខ្ញុំជឿថាមិនតន់ស្មើនឹងការសាចែករំលែកនៅឃ្លីបវីដេអូប្រធានបទមួយនេះសម្រាប់បងប្អូនខ្ញុំនឹងខិតខំសម្រួមធ្វើយ៉ាងម៉េចដើម្បីឲ្យប្រធានបទនេះឲ្យខ្លីប៉ុន្តែខ្លឹមហើយបងប្អូនស្ដាប់ហើយបងប្អូននឹងយល់ដើម្បីធ្វើយ៉ាងម៉េចងាយនឹងក្នុងការតាមដានសម្ពាធឈាមរបស់យើងដើម្បីឲ្យយើងអាយុវែងណាដូច្នេះអ្វីដែលយើងគួរធ្វើទាំងអស់គ្នាខ្ញុំខំចំណាយពេលវេលាបងប្អូនក្រំតែជួយ share ដើម្បីចែករំលែកឲ្យមនុស្សជាទីស្រឡាញ់របស់យើងគាត់បានស្ដាប់ដើម្បីជ្រាបនៅព័ត៌មាននេះចែកចាយនៅចំណេះដឹងនេះអានេះហើយគឺថាបើសិនជាធ្វើបុណ្យប្រហែលជាបើតាមបើទ្រឹស្ដីរបស់លោកម្ចាស់គ្រូវិជ្ជរៈបញ្ញាសន្តិជាអតីតគាត់បាននិយាយថាធ្វើអំពើល្អដែលត្រូវវាលឹះនឹងអ្វីដែលយើងទៅដាក់រាប់ធ្វើបុណ្យដាក់បាតជូនលោកពីឋានមនុស្សរហូតទៅដល់ឋានត្រៃត្រឹងហ្នឹងហើយដូច្នេះបានន័យថានេះគឺជាអំពើល្អមួយសម្រាប់យើងទាំងអស់គ្នាធ្វើទាំងអស់គ្នានឹងចែករំលែកទាំងអស់គ្នាបាទខ្ញុំមិនចង់បានស្អីល្បីអីទេគ្រាន់តែចង់ផ្ញើសារហ្នឹងទៅចែករំលែកឲ្យបងប្អូនជនរួមឈាមយើងទាំងអស់គ្នាជាចំណេះដឹងហ្នឹងហើយចែករំលែកទាំងអស់គ្នាដើម្បីជាទុនមួយសម្រាប់យើងទៅការពារខ្លួនរបស់យើងដូច្នេះប្រធានបទក្នុងរាត្រីនេះយើងនិយាយថាតើយើងគួរតែតាមដានសម្ពាធឈាមយ៉ាងដូចម្តេចដើម្បីឲ្យមានប្រសិទ្ធភាពហើយធ្វើយ៉ាងម៉េចដើម្បីឲ្យយើងដឹងថាយើងលើសសម្ពាធឈាមឬក៏មិនលើសសម្ពាធឈាមធម្មតាការទៅវាស់សម្ពាធឈាមនៅឯពេលដែលយើងទៅជួបវេជ្ជបណ្ឌិតអីហ្នឹង
អាហ្នឹងជុងកាលទៅมันបានសុក្រិតទេវិជ្ជាមនុស្សក៏ធ្វើការស្មានដែរពីព្រោះថាហេតុអីមិនមែនវិជ្ជាមនុស្សធ្វើការស្មានទេបបិសោតគាត់មានប៉ុន្តែពេលដែលយើងទៅវោះសម្ពាធឈាមនៅមុខវិជ្ជាបណ្ឌិតសម្ពាធឈាមរបស់យើងវាតែងតែកើនឡើងហើយมันបានសុក្រិតប្រហែលទេដោយសារអីដោយសារការដែលភ័យបារម្ភរបស់យើងខ្ញុំនឹងនិយាយបន្តទៀតតើយើងត្រូវគួរធ្វើយ៉ាងម៉េចវោះសម្ពាធឈាមរបៀបម៉េចដើម្បីឲ្យមានប្រសិទ្ធភាពកាលពីចំនួន30ឆ្នាំមុនខ្ញុំនៅជានិស្សិតពេទ្យសម័យនោះគឺថាម៉ាស៊ីនវាស់ឈាមគឺมันបានរីកចម្រើនដូចសពថ្ងៃនេះទេគឺដោយប្រើប្រដាប់សពដែលស្ដាប់ប្រើស្តេតូដើម្បីស្ដាប់វាស់ហ្នឹងគឺថាតាមពិតវិធីហ្នឹងគឺជាវិធីមួយដ៏ល្អណាស់ប៉ុន្តែមនុស្សយើងធម្មតាសាមញ្ញធម្មតាយើងអត់ចេះក្នុងការប្រើប្រាស់ក្នុងការវាស់ដោយខ្លួនយើងទេប៉ុន្តែសំណាងនៅពេលនេះដោយសារបច្ចេកវិទ្យាកាន់តែរីកចម្រើនធ្វើឲ្យភាពងាយស្រួលដល់យើងហ្នឹងគឺថាងាយមែនតើដូច្នេះម៉ាស៊ីនប្រដាប់វាស់ឈាមហ្នឹងគឺថាយើងអាចទិញនៅបានគ្រប់ទីកន្លែងហើយចំពោះតម្លៃគឺមានតម្លៃថោកសមរម្យសមល្មមដែលយើងទាំងអស់គ្នាយើងអាចមានសមត្ថភាពក្នុងការទិញយកមកប្រើប្រាស់បានខ្ញុំនិយាយនេះមិនមែនខ្ញុំនិយាយដើម្បីផ្សាយពាណិជ្ជកម្មឲ្យអ្នកណាមួយឬក៏សម្រាប់ផ្សាយពាណិជ្ជកម្មឲ្យ Lim Pharmacy ទេនឹងឲ្យប៉ុន្តែធៀបពិតគឺថាយើងទាំងអស់គ្នាមានសមត្ថភាពក្នុងការទិញប៉ុន្តែបងប្អូនមួយចំនួនគាត់មានសមត្ថភាពក្នុងការទិញមែនប៉ុន្តែគាត់អត់ដឹងច្បាស់ថាតើយើងប្រើរបៀបម៉េចដើម្បីឲ្យវាត្រឹមត្រូវហើយវាស់របៀបម៉េចដើម្បីឲ្យវាត្រឹមត្រូវឲ្យដឹងថាយើងលើសសម្ពាធឈាមឬក៏មិនលើសសម្ពាធឈាមហ្នឹងកាលពីមុនយើងចង់ដឹងថាសម្ពាធឈាមយើងប៉ុណ្ណាប៉ុណ្ណាលុះត្រាតែយើងជួបវិជ្ជបណ្ឌិតអាហ្នឹងបានយើងដឹងថាសម្ពាធឈាមយើងប៉ុណ្ណាប៉ុន្តែថ្ងៃនេះម៉ោងនេះពេលនេះយើងអាចដឹងសម្ពាធឈាមរបស់យើងនៅនឹងផ្ទះរបស់យើងហើយល្អជាងការដែលយើងទៅតាមដានសម្ពាធឈាមជាមួយនឹងវិជ្ជបណ្ឌិតយើងយូរយូរបានទៅជួបវិជ្ជបណ្ឌិតម្ដងហើយវិជ្ជបណ្ឌិតជួបយើងបានតែរយៈពេល5 10នាទីកន្លះម៉ោងតែប៉ុណ្្នឹងដូច្នេះការដែលតាមដានសម្ពាធឈាមមិនបានត្រឹមត្រូវសុក្រិតដូចអ្វីដែលយើងធ្វើវាស់ដោយខ្លួនឯងនៅផ្ទះទេប៉ុន្តែយើងទៀមទាត្រូវដឹងថាតើពេលណាដែលយើងត្រូវវាស់ពេលណាដែលយើងមិនត្រូវវាស់ហើយសម្ពាធឈាមនៅពេលណាដែលជាសម្ពាធឈាមដែលល្អបំផុតក្នុងការឲ្យយើងវាស់ខ្ញុំនឹងប្រាប់បងប្អូនជាបន្តបន្ទាប់ហ្នឹងហើយដូច្នេះជាដំបូងខ្ញុំគ្រាន់តែចង់ណែនាំឲ្យបងប្អូនយល់ថាតើសម្ពាធឈាមហ្នឹងវាយ៉ាងម៉េចបងប្អូនមួយចំនួនគាត់តែងតែយល់ច្រឡំក្នុងការដែលប្រើម៉ាស៊ីនវាស់ឈាមហ្នឹងគាត់តែងតែគាត់ច្រឡំគាត់អត់ដឹងណាមានច្រើនប្រភេទមានច្រើនមក brand ណាក្នុងការជ្រើសរើសទិញនៅម៉ាស៊ីនវាស់ឈាមហ្នឹងបងប្អូនដូច្នេះខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនយល់អញ្ចេះលេខខាងលើគឺជាសម្ពាធឈាមផ្នែកខាងលើដែលគេថាដែលយើងតែងតែហៅថាសម្ពាធឈាមផ្នែកខាងលើហ្នឹងហើយដែលភាសាអង់គ្លេសគេហៅថា systolic systolic គឺជាសម្ពាធឈាមផ្នែកខាងលើចំពោះលេខដែលបងប្អូនឃើញលេខ70127ហ្នឹងគឺសម្ពាធឈាមផ្នែកខាងលើចំណែកលេខនៅចំកដាលហ្នឹងដែលមានអក្សរថា DIA ហ្នឹងបានន័យថា diastolic systolic អាហ្នឹងគឺជាសម្ពាធឈាមអបបរមាផ្នែកខាងក្រោមណាចំពោះលេខដែលនៅចំក្រោយបំផុតនេះបងប្អូនឃើញទេលេខដែលលេខនៅក្នុងនេះលេខចំនួនលេខ54លេខ54ហ្នឹងដែលមានអក្សរអង់គ្លេសគេដាក់ថា PULSE ហ្នឹងផលហ្នឹងបានន័យថាជាចង្វាក់បេះដូងដូច្នេះបងប្អូនកុំច្រឡំណាសម្ពាធឈាមផ្នែកខាងលើគឺសម្ពាធឈាមអបបរមាផ្នែកខាងលើដែលខ្ពស់សម្ពាធ
ឈាមខាងក្រោមគឺអាលេខនៅចំកណ្ដាលហ្នឹងណាដែលគេសរសេរអង់គ្លេស DIA ហ្នឹងអាហ្នឹងជាសម្ពាធឈាមផ្នែកខាងក្រោមឯលេខខាងក្រោមបំផុតគឺជាចង្វាក់បេះដូងរបស់យើងដូច្នេះបងប្អូនមួយចំនួនគាត់ស្មានតែសម្ពាធឈាមនៅផ្នែកខាងក្រោមឬថាផ្នែកខាងក្រោមគាត់អាននៅអាលេខខាងក្រោមជាចង្វាក់បេះដូងអាហ្នឹងជារឿងមួយអត់ត្រឹមត្រូវអត់នេះទេណាដូច្នេះបងប្អូនត្រូវយល់ទាំងអស់គ្នាហ្នឹងហើយហើយខ្ញុំនឹងរាយរាប់ឲ្យបងប្អូនយល់ថាតើសម្ពាធឈាមផ្នែកខាងលើជាមួយផ្នែកឈាមសម្ពាធឈាមផ្នែកខាងក្រោមវាមានអត្ថន័យខុសគ្នាយ៉ាងម៉េចអាហ្នឹងគឺជារឿងមួយដែលរឿងរបស់វេជ្ជបណ្ឌិតទេប៉ុន្តែបងប្អូនត្រូវតែយល់អំពីថាសម្ពាធឈាមហ្នឹងគឺវាមានអត្ថន័យយ៉ាងម៉េចហើយនៅពេលណាដែលយើងវាស់ទៅឃើញសម្ពាធឈាមហ្នឹងវាឡើងដល់កម្រិតណាដែលត្រូវប្រកាសអាសន្នអាហ្នឹងគេមានចែកទៀតចែកទៅតាមកម្រិតរបស់វាកម្រិតទី1រៀបនឹងលើសឈាមកម្រិតទី2គេថាលើសឈាមកម្រិត1លើសឈាមកម្រិត2លើសឈាមកម្រិត3និងលើសឈាមដែលគួរឲ្យប្រកាសអាសន្នដែលគេថា emergency ដាច់ខាតត្រូវតែចូលមន្ទីរពេទ្យជាបន្ទាន់ដូច្នេះខ្ញុំនឹងរាយរាប់ជូនបងប្អូនកុំអាលនេះឥឡូវបងប្អូនខ្ញុំចូលចិត្តនិយាយនៅអ្វីមួយដែលឲ្យសាមញ្ញឲ្យបងប្អូនងាយស្រួលយល់ហ្នឹងហើយហើយសូមគោរពទោសដែរចំពោះអ្នកដែលមានការចេះដឹងយល់ជ្រៅជ្រះជាងហ្នឹងឬក៏គាត់មានអារម្មណ៍ថាសាំអាហ្នឹងក៏ខ្ញុំសូមទោសចំពោះខ្ញុំទិសដៅរបស់ខ្ញុំគ្រាន់តែចង់បង្ហាញទៅបងប្អូនដែលសាមញ្ញជនដែលគាត់អត់មានចំណេះផ្នែកក្នុងការតាមដានហ្នឹងដូច្នេះខ្ញុំនឹងខិតខំនិយាយយ៉ាងម៉េចសម្រាយឲ្យគាត់ស្ដាប់ហើយគាត់យល់ដូច្នេះប្រធានបទជាទូទៅប្រធានបទដែលខ្ញុំនិយាយមួយមួយភាគច្រើនបងប្អូនមិនសូវជាមានស្ដាក់សំណួរជាប្រមាណទេគឺមូលហេតុដោយសារខ្ញុំយកសំណួររបស់បងប្អូនមកនិយាយចេញពីចិត្តរបស់បងប្អូនដូច្នេះពេលដែលខ្ញុំនិយាយខ្ញុំតែងតែចង់ថាតើអ្វីទៅដែលបងប្អូនតែងតែសួរតែងតែដាក់ចំណោទសួរសួរហ្នឹងដូច្នេះខ្ញុំតែងតែជ្រើសរើសនៅសំណួរដែលចេញពីចិត្តបងប្អូនខ្ញុំយល់ពីអារម្មណ៍បងប្អូនដែលមិនដឹងមិនយល់មិនចេះខ្ញុំនឹងបកស្រាយឲ្យច្បាស់កាលណាដែលយើងស្ដាប់ទៅយើងយល់កាលណាយល់យើងអស់នៅចំងល់ហើយអស់នៅចំងល់ក៏អត់មានសំណួរដែរមិនអញ្ចឹងដូច្នេះទិសដៅរបស់ខ្ញុំចង់ឲ្យបងប្អូនយល់តើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីគ្រប់គ្រងសម្ពាធឈាមហើយមូលហេតុអ្វីខ្លះដែលធ្វើឲ្យសម្ពាធឈាមរបស់យើងវាឡើងដូច្នេះខ្ញុំនឹងចាប់ផ្ដើមរាយរាប់ជូនបងប្អូនជាបណ្ដាណាហ្នឹងហើយហើយសួរថាតើយើងគួរតែរើសសម្ពាធម៉ាស៊ីនវាស់សម្ពាធឈាមហ្នឹងប្រភេទណា brand មួយណាដែលល្អវាមានច្រើននៅលើទីផ្សារណាហ្នឹងមានច្រើននៅលើទីផ្សារចំពោះខ្ញុំគួរតែមិនមែនខ្ញុំអត់មានអីពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនហ្នឹងទេប៉ុន្តែខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនប្រើអានេះគេហៅថា brand គេថា Omron Omron ហ្នឹងគឺថាគឺជាទូទៅខ្ញុំទៅកន្លែងណាក៏វិជ្ជបណ្ឌិតជាច្រើនតែតែប្រើនៅនេះហ្នឹងណាហើយបើសិនបងប្អូននៅអូស្ត្រាលីទៅ Lim Pharmacy ខ្ញុំឃើញគាត់កំពុងតែបញ្ចុះតម្លៃហ្នឹងហើយបញ្ចុះច្រើនណាស់ហ្នឹងហើយខ្ញុំជឿខ្ញុំឃើញលើមុនហ្នឹងវាថោកចុះច្រើនដូចជាបើខ្ញុំប៉ុន្តែខ្ញុំមិនចង់និយាយចំនួនតម្លៃទេលោកមានការផ្លាស់ប្ដូរនៅកន្លែងគាត់អីចឹងណាប៉ុន្តែកន្លែងណាក៏មានលក់ដែរអាម៉ាស៊ីនហ្នឹងណាប៉ុន្តែចំពោះនៅ Lim Pharmacy គាត់កំពុងតែគេហៅថា promotion ហ្នឹងណាហើយខ្ញុំនិយាយនេះមិនមែនខ្ញុំ promotion ឲ្យ Lim Pharmacy ទេធៀបពិត my honest តាមពិត Lim Pharmacy គាត់ level ខ្លាំងមែនតើយើងសំបីតាគាត់រាល់ថ្ងៃគាត់មិនបារម្ភអំពីខ្វះអតិថិជនទេគាត់បារម្ភអំពីបុគ្គលិកធ្វើការឲ្យគាត់អាហ្នឹងធៀបពិតដែលគាត់មួយថ្ងៃមួយគាត់ធ្ងោប្រាប់ខ្ញុំហ្នឹងហ្នឹងហើយអូខេអានេះក្រៅព្រានបន្ទដូច្នេះឥឡូវ
ខ្ញុំចាប់ផ្ដើមបញ្យល់បងប្អូនថាតើសម្ពាធឈាមផ្នែកខាងលើវាមានអត្ថន័យយ៉ាងណាសម្ពាធឈាមផ្នែកខាងក្រោមវាមានអត្ថន័យយ៉ាងណាហើយនៅពេលណាដែលគេហៅថាជំងឺលើឈាមប៉ុណ្ណាដែលគេហៅថាធម្មតាហ្នឹងហើយដូច្នេះអត្ថន័យនៃសម្ពាធឈាមផ្នែកខាងលើគឺជាន័យមួយជាសម្ពាធឈាមដែលពេលដែលបេះដូងរបស់យើងច្បាច់ឈាមចេញទៅសរីរាង្គទៅស្រោចស្រពលើសរីរាង្គគឺជាសម្ពាធនឹងដើម្បីវាច្បាច់ដើម្បីទៅស្រោចស្រពលើសរីរាង្គកាយនឹងហើយដែលម៉ាស៊ីនវាស់ឈាមរបស់យើងនឹងវានឹងចាប់បាននៅកម្រិតប៉ុណ្ណាដែលវាបាញ់ទៅនឹងដូច្នេះវានៅក្នុងស្តង់ដារប៉ុណ្ណាបានន័យថាផ្នែកខាងលើនឹងគឺជាសម្ពាធឈាមដែលបេះដូងរបស់យើងច្បាច់ឈាមចេញពីបេះដូងទៅស្រោចស្រពលើសរីរាង្គកាយនឹងគេហៅថាសម្ពាធឈាមផ្នែកខាងលើបើសិនជាមានមូលហេតុផ្សេងផ្សេងដែលធ្វើឲ្យបេះដូងរបស់យើងនឹងដើរលឿនឬក៏វាមានបញ្ហាស្អីមួយរាំងស្ទះធ្វើឲ្យសម្ពាធនឹងបាញ់ទៅវាមានការលំបាកក្នុងការបាញ់ទៅអានឹងហើយដែលធ្វើឲ្យសម្ពាធនឹងវាកាន់តែកើតឡើងអានឹងហើយគេហៅថាសម្ពាធឈាមផ្នែកខាងលើដូច្នេះមូលហេតុដែលធ្វើឲ្យសម្ពាធដែលផ្នែកខាងលើនឹងវាកើតឡើងវាមានមូលហេតុ ABCD ដូចខ្ញុំនឹងរាយរាប់នៅខាងផ្នែកខាងក្រោមណាហ្នឹងហើយចំពោះអត្តន័យនៃសម្ពាធឈាមផ្នែកខាងក្រោមមិនជាយើងនិយាយពីផ្នែកខាងលើណាពេលបេះដូងច្បាច់ឈាមចេញទៅស្រោចស្រពនៅលើរាងកាយរបស់យើងអញ្ចឹងសម្ជុំពោះសម្ពាធឈាមផ្នែកខាងក្រោមគឺមានអត្ថន័យយ៉ាងណាគឺនៅពេលដែលសម្ពាធឈាមដែលបេះដូងដែលយើងច្បាច់ហើយវាចាប់ដើមសម្រាកសម្រាកហ្នឹងគឺដើម្បីឲ្យឈាមវាហូរហ្នឹងហើយដែលជាអត្ថន័យនៃសម្ពាធឈាមផ្នែកខាងក្រោមដូច្នេះសម្ពាធឈាមផ្នែកខាងក្រោមហ្នឹងបើសិនជាវាមានការកើតឡើងនៃសម្ពាធឈាមផ្នែកខាងក្រោមហ្នឹងគឺជារឿងមួយដែលគួរឲ្យប្រកាសអាសន្នដែលសន្មតថាយើងមានជំងឺលើសឈាមឬក៏អត់គឺដោយសារដែលវាមានការរាំងស្ទះនៅអវ័យមួយដែលធ្វើឲ្យសម្ពាធវាឡើងកើនឡើងណាដូច្នេះអត្តន័យនៃសម្ពាធឈាមផ្នែកខាងលើបើតាមធម្មតាជាទូទៅកាលពីលើកមុនប្រហែលជា30ឆ្នាំមុនភាគច្រើនគឺថាជំងឺលើសឈាមច្រើនតែកើតឡើងនៅលើមនុស្សដែលមានវ័យពី50ឡើងទៅសម្ពាធឈាមផ្នែកខាងលើវាតែងតែកើតឡើងទៅតាមអាយុកាលរបស់មនុស្សបើយើងមនុស្សកាន់តែយើងកាន់តែចាស់ទៅសម្ពាធផ្នែកខាងលើវាកាន់តែខ្ពស់ទៅខ្ពស់ទៅអាហ្នឹងជារឿងមួយធម្មតាទេប៉ុន្តែរឿងដែលផ្នែកអញ្ចឹងបានតែងតែមានការបកស្រាយមួយចំនួនតែងតែប្រាប់ថាចំពោះមនុស្សពីអាយុ50 60ទៅឈាមផ្នែកខាងលើ140 130 140ក៏មិនជាបញ្ហា150អីក៏មិនបញ្ហាអាហ្នឹងគឺដោយសារអាយុកាលរបស់គាត់ទៅដល់កម្រិតប៉ុណ្ណឹងគាត់នៅក៏ធម្មតារបស់មនុស្សចាស់ហ្នឹងការកើនឡើងទៅតាមអាយុកាលហ្នឹងតាមការសិក្សាស្រាវជ្រាវនិងតាមបទពិសោធន៍តាំងពីប្រមាណឆ្នាំកន្លងមកដូច្នេះគឺរបាយការណ៍គឺអញ្ចឹងសម្ពាធឈាមផ្នែកខាងលើវាកើនឡើងទៅតាមអាយុកាលកាលពីអានឹងកាលពីបុរាណរហូតមកប៉ុន្តែចំពោះរឿងដែលបញ្ហាដែលនេះហ្នឹងឥឡូវហ្នឹងមនុស្សកាន់តែវ័យនៅកាន់តែក្មេងសម្ពាធឈាមវាកាន់តែកើនកើនហ្នឹងបានន័យថាសម្ពាធខាងលើក៏វាកើនប៉ុន្តែសំខាន់គឺយើងលើសឈាមហ្នឹងគឺថាលេខខាងក្រោមនេះវាក៏កើនឡើងកាលណាលេខខាងក្រោមកើនឡើងគឺជារឿងមួយដែលគ្រោះថ្នាក់ដូច្នេះខ្ញុំប្រាប់អំបញ្ញមិញហ្នឹងអាលេខដែលនៅចំកដាលសម្ពាធឈាមផ្នែកខាងក្រោមហ្នឹងដាច់ខាត់បើធម្មតាជាទូទៅសម្ពាធឈាមធម្មតាផ្នែកខាងលើត្រូវតែក្រោម120ផ្នែកខាងក្រោមត្រូវតែក្រោម80
អាហ្នឹងគេហៅថាធម្មតាណាបាទអាហ្នឹងគេបងប្អូនទៅចាំណាប៉ុន្តែអ្នកខ្លះសម្ពាធឈាមបច្ចុប្បន្ននេះគេឲ្យផ្នែកខាងលើហ្នឹងរហូតទៅដល់140ប៉ុន្តែចំពោះផ្នែកខាងក្រោមដាច់ខាតត្រូវតែនៅក្រោម90ណាអាហ្នឹងគេចាត់ទុកថាជាសម្ពាធឈាមធម្មតាកាលពីមុនគេថាត្រឹម120លើ80អាហ្នឹងគឺធម្មតាសាមញ្ញឥឡូវហ្នឹងក៏អញ្ចឹងដែរប៉ុន្តែឥឡូវហ្នឹងដោយសារការកើនឡើងការសិក្សាស្រាវជ្រាវគេអាចអនុញ្ញាតឲ្យផ្នែកខាងលើរហូតទៅដល់140កុំឲ្យលើសពី140ប៉ុន្តែអាផ្នែកខាងក្រោមកុំឲ្យលើសពី90ណាដូច្នេះកម្លាតខាងលើកាន់តែខ្ពស់កាន់តែឆ្ងាយពីគ្នាគឺបានន័យថាសុខភាពសម្ពាធឈាមរបស់យើងកាន់តែល្អថាបើយើងសម្ពាធឈាមយើងរហូតទៅដល់140ប៉ុន្តែលេខខាងក្រោមនៅត្រឹម80ឬក៏75បានន័យថាសរសៃឈាមរបស់បងប្អូនអត់ពេញបញ្ហាទេគឺថាសុខភាពល្អដូច្នេះអត្ថន័យនៃការលើសឈាមឬក៏មិនលើសឈាមគឺសំខាន់គឺអាលេខផ្នែកខាងក្រោមនឹងបងប្អូនត្រូវតែតាមដានបើកាលណាខាងក្រោមនឹងវាកើនឡើងអាហ្នឹងជាសញ្ញាមួយដែលឲ្យបងប្អូនដឹងថាក្នុងរាងកាយរបស់យើងមានគេហៅថាមូលហេតុផ្សេងផ្សេងដែលធ្វើឲ្យលំហូរឈាមខុសប្រក្រតីធ្វើឲ្យវាមានការរាំងស្ទះការរាំងស្ទះហ្នឹងវាមានមូលហេតុដូចជាសរសៃឈាមរបស់យើងវារឹងឬក៏ក្នុងឈាមសរសៃឈាមរបស់យើងនោះវាមានគេថាកូលេស្តេរ៉ុលខ្លាញ់ច្រើនខ្លាញ់រុំនៅក្នុងសរសៃឈាមនៅក្រៅសរសៃឈាមឬក៏មូលហេតុមួយទៀតធ្វើឲ្យសម្ពាធជាតិទឹកដែលនៅក្នុងឈាមរបស់យើងនោះវាកើននឹងក៏ជាមូលហេតុដែលធ្វើឲ្យសម្ពាធឈាមរបស់យើងកើនឡើងដូច្នេះសរុបសេចក្តីមកសម្ពាធឈាមផ្នែកខាងលើត្រូវតែក្រោម140សម្ពាធឈាមខាងក្រោមត្រូវតែក្រោម90ណាបងប្អូនពេលដែលយើងវាស់បើសិនជាឃើញសម្ពាធឈាមរបស់យើងហ្នឹងនៅក្រោមហ្នឹងគឺជាសម្ពាធឈាមដែលធម្មតាហ្នឹងហើយលេខខាងក្រោមឲ្យកាន់តែទៀបគឺកាន់តែល្អហើយបន្តិចទៀតខ្ញុំនឹងប្រាប់ថាធ្វើយ៉ាងដូចម្តេចដើម្បីឲ្យសម្ពាធឈាមរបស់យើងវាចុះទៀបវាមូលហេតុមានអ្វីខ្លះខ្ញុំនឹងរាយរាប់ប្រាប់នៅខាងក្រោមណាដូច្នេះមូលហេតុដែលធ្វើឲ្យសម្ពាធឈាមផ្នែកខាងលើកើនឡើងក៏ដូចគ្នានឹងដែរគឺវាច្រើនមូលហេតុទី1គឺដោយសារធម្មតារាងកាយរបស់យើងផ្នែកខាងសម្ពាធឈាមផ្នែកខាងលើហ្នឹងវាតាក់ទងទៅនឹងបញ្ហាមួយចំនួនវារីឡេតទៅជាមួយនឹងអរម៉ូនរបស់រាងកាយរបស់យើងទី1ជុំកាលទៅពេលដែលយើងធ្វើការហត់ឬក៏យើងភ័យឬក៏យើងព្រួយបារម្ភអីហ្នឹងរាងកាយរបស់យើងវានឹងបញ្ចេញនៅគេហៅថាអរម៉ូនមួយយ៉ាងដែលគេហៅថា adrenaline adrenaline ហ្នឹងវាមកពីណាវាមកពីក្រលៀនរបស់យើងដែលជាអ្នកបញ្ចេញក្រលៀនហ្នឹងមិនមែនក្រលៀនទេអរម៉ូនកពេញមួយដែលនៅផ្នែកខាងលើក្រលៀនហ្នឹងដែលគេហៅថា adrenal ហ្នឹង adrenal gland ភាសាអង់គ្លេសគេហៅ adrenal gland ហ្នឹងវាមានតួនាទីសម្រាប់បញ្ចេញនៅ adrenaline ហ្នឹងអត្ថន័យរបស់វាគឺជាសារអរម៉ូនមួយយ៉ាងដែលធ្វើឲ្យសម្ពាធឈាមរក្សានៅលំនឹងសម្ពាធឈាមរបស់យើងណាខ្ញុំបាននិយាយច្រើនហើយក្នុងប្រធានបទមុនប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនយល់បន្តិចថាសម្ពាធឈាមវាតាក់ទងហេតុអីបានសម្ពាធឈាមពេលដែលយើងភ័យពេលដែលយើងបារម្ភឬក៏អីហ្នឹងធ្វើឲ្យសម្ពាធឈាមយើងបុកឡើងគឺដោយសារអីដោយសារក្រលៀនរបស់យើងមានអកពេញហ្នឹងបញ្ចេញអាដ្រេណាលីនហ្នឹងធ្វើឲ្យរាងកាយរបស់យើងហ្នឹងគឺថា
វាជួយតាមពិតទៅ adrenaline ហ្នឹងគឺជាសារជាតិមួយគឺអូតូម៉ាទិកក្នុងរាងកាយរបស់យើងវាជួយ balance សម្ពាធឈាមរបស់យើងវាជួយឲ្យយើងខ្លាំងក្លាជួយអីហ្នឹងគឺថាវាបញ្ចេញមកដើម្បីឲ្យយើងហ្នឹងប្រុងប្រៀបឈាមបាញ់ឈាមគ្រប់បែបយ៉ាងដើម្បីឲ្យរាងកាយរបស់យើងប្រឈមនឹងអ្វីដែលយើងកំពុងតែភ័យខ្លាចកំពុងតែភ័យព្រួយឬក៏កំពុងតែខឹងអីហ្នឹងអាហ្នឹងគឺរាងកាយរបស់យើងវានឹងបាញ់អកមូនមួយយ៉ាងហ្នឹងដើម្បីឲ្យនេះអញ្ចឹងហើយដល់ពេលដែលយើងភ័យពេលដែលយើងតក់ស្លុតអីហ្នឹងធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងវាកើនឡើងហើយធ្វើឲ្យបេះដូងរបស់យើងអា adrenaline ហ្នឹងវាធ្វើឲ្យបេះដូងរបស់យើងវាដើរកាន់តែលឿនដើម្បីសប់ឈាមទៅស្រោចស្រពវាសហការគ្នាដូច្នេះវាមានទំនាក់ទំនងគ្នាអញ្ចឹងមូលហេតុដែលធ្វើឲ្យសម្ពាធឈាមយើងកើនហ្នឹងនៅពេលដែលយើងភ័យយើងអីហ្នឹងសម្ពាធឈាមកើនហ្នឹងអាហ្នឹងជារឿងមួយធម្មតាទេជារឿងមួយធម្មតាមិនមែនជាជំងឺលើសឈាមទេគឺដោយសារមួយដងមួយកាលក្នុងពេលដែលយើងកំពុងតែមានបញ្ហាភ័យខ្លាចអីសម្ពាធឈាមយើងវាស់ទៅតែឡើងហើយដូច្នេះអាឡើងហ្នឹងមិនមែនជាជំងឺទេសំណួរសួរវិញថាតើពេលណាដែលសម្ពាធឈាមដែលគេហៅថាសម្ពាធឈាមកើនឡើងហើយជាប្រភេទជំងឺលើសសម្ពាធឈាមដូច្នេះយើងគួរតែវាស់នៅពេលណាហើយសម្ពាធឈាមប៉ុណ្ណាដែលធម្មតាហើយមិនធម្មតាហើយត្រូវចែកចេញជាប្រមាណកម្រិតខ្ញុំនឹងប្រាប់នៅពេលហ្នឹងទី1បងប្អូនយើងគួរតែដឹងថាយើងគួរវាស់ឈាមនៅពេលណាក្នុងមួយថ្ងៃហ្នឹងតើយើងគួរវាស់ឈាមនៅពេលណាពេលវេលាដែលវាស់ឈាមដែលមានប្រសិទ្ធភាពជាទីបំផុតគឺពេលវេលាដែលរាងកាយរបស់យើងរីឡាក់អត់មានភ័យព្រួយអត់មានហត់នឿយអត់មានញ៉ាំចំណីអាហារឆ្អែតឬក៏អត់មានឈឺបត់ជើងអត់មានអីទាំងអស់បានន័យថារាងកាយរបស់យើងអត់មានរងនៅសម្ពាធអ្វីពីមជ្ឈដ្ឋានខាងក្រៅជាមួយនឹងមជ្ឈដ្ឋានខាងក្នុងណាដូច្នេះសំណួរសួរថាពេលណាដែលវាស់ល្អបំផុតពេលព្រឹកព្រលឹមឡើងភ្ញាក់ពីគេងមុននឹងញ៉ាំចំណីអាហារពេលព្រឹកដូច្នេះក្រោយពីឲ្យបើអាពាក្យថាក្រោយពីយើងភ្ញាក់ពីគេងនឹងទៀតមិនមែនយើងភ្ញាក់ពីគេងស្រាប់តែយកម៉ាស៊ីនវាស់ឈាមមកវាស់ភ្លាមអាហ្នឹងក៏មិនសុក្រិតដែរគឺមូលហេតុអីគឺដោយសាររាងកាយរបស់យើងមានបញ្ចេញនៅអរម៉ូនមួយយ៉ាងដែលគេហៅថាអរម៉ូនហ្នឹងវាធ្វើឲ្យផ្លូវភេទរបស់យើងហ្នឹងមានចំណងផ្លូវភេទអីហ្នឹងពេលដែលយើងមានចំណងផ្លូវភេទធ្វើឲ្យរាងកាយរបស់យើងសម្ពាធឈាមរបស់យើងវាក៏កើនឡើងដែរដូច្នេះពេលព្រលឹមឡើងដែលយើងទៅភ្ញាក់ពីគេងយើងមិនតន់វាស់ភ្លាមទេយើងត្រូវតែលុបមុខអីឲ្យស្រួលបួលរួចហើយមុននឹងយើងញ៉ាំចំណីអាហារពេលព្រឹកហើយយើងត្រូវតែទៅបត់ជើងបើសិនជាយើងបត់ឈឺបត់ជើងតូចអីហ្នឹងយើងត្រូវតែនិយាយរួមធ្វើឲ្យផ្លោកនោមរបស់យើងហ្នឹង MT ឲ្យវាអស់ទឹកនោមបត់ជើងអីមកស្រួលហើយចាប់ផ្ដើមមុននឹងយើងញ៉ាំចំណីអាហារពេលព្រឹកយើងចាប់ផ្ដើមវាស់នៅពេលហ្នឹងគឺជាពេលវេលាមួយដែលត្រឹមត្រូវជាទីបំផុតត្រូវវាស់ហើយមិនមែនវាស់ក្នុងពេលវាស់ហ្នឹងទៀតបងប្អូនត្រូវវាស់អញ្ចេះវាស់យ៉ាងតិចយើងត្រូវវាស់3ដងក្នុងពេលព្រឹកហ្នឹងមុនយើងញ៉ាំចំណីអាហារពេលព្រឹកហ្នឹងយើងត្រូវរីឡាក់វាស់ត្រូវវាស់3ដងណាវាស់3ដងលើកទី1ដែលយើងវាស់វាតែងតែខ្ពស់ជាងអាលើកទី2ជាមួយលើកទី3ដូច្នេះអាលើកយើងវាស់ក្នុង3ដងហ្នឹងត្រូវឃ្លាតពីគ្នាយ៉ាងហោចពី5នាទីទៅ5នាទីយើងវាស់5នាទីក្រោយយើងវាស់ម្ដងទៀត5នាទីក្រោយឬក៏10នាទីក្រោយយើងវាស់ម្ដងទៀតបានន័យថាយើងត្រូវវាស់ឲ្យបាន3ដងក្នុងពេលព្រឹកហ្នឹងមុនញ៉ាំចំណីអាហារពេលព្រឹកហ្នឹងហើយការវាស់ហ្នឹងទៀតសំណួរសួរថាតើយើងវាស់យ៉ាងម៉េចដើម្បីឲ្យការវាស់ហ្នឹងឲ្យបានសុក្រិតយើងត្រូវចេះប្រើប្រដាប់វាស់ឈាមហ្នឹងយើងត្រូវតែ
ប្រើបងប្អូនឃើញនេះហ្នឹងគឺងាយស្រួលក្នុងការប្រើបងប្អូនឃើញតយោនេះទេអានេះតយោផ្នែកខាងនេះបាននៅផ្នែកខាងមុខអ្នកខ្លះគាត់អត់ដឹងគាត់ដាក់អានេះមកខាងក្រោយវាបានដែរប៉ុន្តែមិនសូវសុក្រិតទេមូលហេតុគឺដោយសារផ្នែកកាលានេះគឺជាផ្នែកមួយដែលវាចាប់នៅគេថារំញោចនៃសរសៃឈាមរបស់យើងដើម្បីវាបញ្ជូនសញ្ញាហ្នឹងទៅម៉ាស៊ីនឲ្យបានសុក្រិតដូច្នេះយើងត្រូវតែដាក់អានេះឲ្យទៅផ្នែកខាងមុខហើយសួរថានៅកន្លែងណានៅដើមដៃរបស់យើងនេះពេលយើងបត់មកយើងមិនឃើញកលាក់ដៃយើងនៅកន្លែងនេះមិនអញ្ចឹងកលាក់ដៃហ្នឹងដូច្នេះកែមរបស់ម៉ាស៊ីនវាស់ឈាមហ្នឹងត្រូវតែឃ្លាតពីកលាក់ដៃរបស់យើងហ្នឹងយ៉ាងតិចប្រហែលជា2ធ្នប់បើតាមនេះគេនិយាយថា3សង់ទីម៉ែត្រអញ្ចឹងណាតាមក្បួនប៉ុន្តែយើងគ្រាន់ថាឲ្យត្រឹម2ធ្នប់អញ្ចឹងទៅឲ្យវាផុតពីកលាក់ដៃហ្នឹងទៅហើយតយោហ្នឹងឲ្យនៅផ្នែកខាងក្នុងដើមដៃយើងណាឥឡូវខ្ញុំគ្រាន់តែចង់ប្រាប់ថាឥឡូវដើមដៃយើងអញ្ចឹងនេះសរសៃឈាមគេហៅថាសរសៃឈាមក្រហមរបស់យើងហ្នឹងវានឹងនៅតាមសន្ទុកនៅតាមផ្នែកខាងក្នុងណានៅខាងក្នុងដើមដៃផ្នែកខាងលើនៃកន្លែងបត់ដៃហ្នឹងផ្នែកខាងលើបន្តិចដូច្នេះនេះកន្លែងចំណុចកន្លែងនេះគឺជាចំណុចដែលសរសៃឈាមរបស់យើងហ្នឹងវាបុកយើងស្ទាបទៅយើងអាចមានអារម្មណ៍ឃើញសរសៃឈាមរបស់យើងហ្នឹងបុកពឹបពឹបទៅតាមចង្វាក់បេះដូងហ៎ដូច្នេះអត្ថន័យនៃការវាស់ឲ្យបានត្រឹមត្រូវត្រូវតែដាក់បំពង់ហ្នឹងឲ្យសន្ទុកតាមដើមដៃផ្នែកខាងក្នុងហ្នឹងណាហើយការរុំនឹងទៀតការរុំផ្ដាំវាស់ឈាមហ្នឹងយើងមិនត្រូវឲ្យវាតឹងពេកហើយក៏មិនត្រូវឲ្យវាធូរពេកដែរមកល្មមបានហើយយើងមានអារម្មណ៍ថាវាល្មមដូច្នេះកុំឲ្យតឹងពេកកុំឲ្យធូរពេកទី2ទៀតការវាស់ដាច់ខាតមិនត្រូវពាក់នៅសម្លៀកបំពាក់នៅលើដៃនឹងទេយើងត្រូវតែលាត់អាវដៃអាវកុំឲ្យតឹងនៅក្នុងផ្នែកខាងក្លៀករបស់យើងហើយបើអាចទេយើងដោះអាវដើម្បីឲ្យផ្នែកគឺថាកុំឲ្យមានសម្ពាធនៅលើហ្នឹងដើម្បីឲ្យសរសៃឈាមហ្នឹងរត់បានតាមស្រួលណាដូច្នេះការដែលយើងរុំត្រូវតែរុំប្រដាប់វាស់ឈាមហ្នឹងផ្នែកនេះឲ្យនៅក្នុងដើមដៃរបស់យើងលើសពីកលាក់ដៃហ្នឹង3សង់ទីម៉ែត្រហើយកុំឲ្យតឹងពេកកុំឲ្យធ្ងន់ពេកធូរពេកណារួចហើយបានចាប់ផ្ដើមយើងចុចវាស់ប៉ុន្តែមុននឹងយើងនឹងចុចវាស់តើយើងគួរតែអង្គុយឬក៏គួរតែគេងចុះដើម្បីវាស់សំណួរបងប្អូនតែទៅសួរអញ្ចឹងថាត្រូវធ្វើយ៉ាងម៉េចវិធីណាដើម្បីឲ្យវាបានល្អពីរវិធីគឺបានដូចគ្នាបើសិនជាបងប្អូនអង្គុយត្រូវអង្គុយនៅក្នុងលក្ខណៈមួយដែលថារីឡែកអត់មាននៃជើងរបស់យើងត្រូវតែប៉ះនៅនឹងដីឲ្យបានស្មើរាងកាយរបស់យើងឲ្យត្រង់ហើយរីឡែកដើមដៃរបស់យើងត្រូវដាក់នៅលើតុកមួយដើម្បីឲ្យវាមានកម្ពស់ស្មើជាមួយនឹងបេះដូងរបស់យើងណាដើមទ្រូងរបស់យើងបង់របស់យើងផ្នែកខាងឆ្វេងហ្នឹងហើយសួរថាតើយើងគួរវាស់ដៃខាងស្ដាំឬក៏ដៃខាងឆ្វេងដើម្បីឲ្យសុក្រិតដៃណាក៏បានដែរដៃណាក៏អាចវាស់បានដែរប៉ុន្តែគ្រាន់តែថាដៃឆ្វេងវាសរសៃឈាមវានៅជិតបេះដូងដូច្នេះវាងាយនឹងចាប់បាននៅសញ្ញាមួយនៅដែលសម្ពាធឈាមមួយបក់បាញ់ចេញមកនោះវាច្បាស់ជាងដូច្នេះខ្ញុំក៏លើកទឹកចិត្តឲ្យយើងវាស់ដៃខាងឆ្វេងទៅហ្នឹងហើយដៃខាងស្ដាំដៃខាងឆ្វេងពេលដែលយើងវាស់ដៃទាំងសងខាងហ្នឹងសម្ពាធឈាមក៏អត់ស្មើគ្នាដែរចំការឆ្វេងខ្ពស់ជាងចំការស្ដាំខ្ពស់ជាងអញ្ចឹងណាដូច្នេះវាមិនជាបញ្ហាទេសំខាន់បងប្អូនវាស់ខាងណាក៏បានដែរ
ប៉ុន្តែត្រូវតែវាស់ដូចខ្ញុំនិយាយហ្នឹងបើសិនជាយើងអាចយើងកេងចុះក៏បានដែរដាក់ដៃយើងសណ្ដោកឲ្យវាត្រង់ឲ្យវានិយាយរួមដៃជាមួយនឹងបេះដូងរបស់យើងឲ្យវានៅក្នុងគេថាកម្រិតកម្ពស់ស្មើគ្នាណាដើម្បីឲ្យម៉ាស៊ីនវាស់ឈាមហ្នឹងវាចាប់បានសញ្ញាហ្នឹងបានសុក្រិតហ្នឹងហើយដូច្នេះអញ្ចឹងបងប្អូនយល់ណាពេលដែលយើងនេះអញ្ចឹងគឺឲ្យពេលដែលយើងវាស់ហ្នឹងយើងត្រូវរីឡាក់អារម្មណ៍យើងមិនបាច់ភ័យមិនបាច់ខ្លាចជាពិសេសការដែលយើងវាស់នៅផ្ទះគឺជាការវាស់មួយដែលត្រឹមត្រូវជាទីបំផុតពេលនោះយើងអត់មានភ័យចំពោះវិជ្ជាបណ្ឌិតមិនបារម្ភអីទេដូច្នេះយើងត្រូវតែរីឡាក់រួចហើយវាស់វាស់លើកទី1វាស់លើកទី2វាស់លើកទី3 3ដងហ្នឹងយើងយក2ដងចុងក្រោយយកមកបុកបញ្ចូលគ្នាចែកនឹង2ដូច្នេះផ្នែកខាងលើឧទាហរណ៍ថាផ្នែកខាងលើយើងវាស់ម្ដងទៅឈៀងឃើញ120លើ80ហើយវាស់លើកទី2ឃើញ125លើ85អញ្ចឹងយើងយក120បូកជាមួយ125អញ្ចឹងទៅព្រោះចែក2មកវាឃើញប្រមាណវាកត់ឡើងផ្នែកខាងក្រោមយើងយកផ្នែកខាងក្រោមមួយផ្នែកខាងក្រោម2ដងដែលយើងវាស់3ដងហ្នឹងយើងយកតែលើកទី1យើងកុំយកយកតែលើកទី2យកមកផ្នែកខាងក្រោមបូកចូលគ្នាយើងចែកជា2ទៅអញ្ចឹងយើងឃើញសញ្ញាឃើញប្រមាណដើម្បីចុងក្រោយប៉ុន្តែបងប្អូនមួយចំនួនបើសិនជាឃើញថាខ្ញុំនិយាយហ្នឹងបើស្មុគស្មាញក្នុងការបូកដកគុណចែកពិបាកពេកក៏មិនជាបញ្ហាអីដែរយើងគ្រាន់តែយកលេខចុងក្រោយទៅបានហើយអ្វីដែលយើងវាស់លើកក្នុង3ដងហ្នឹងយើងទី1ទី2កុំយកយើងយកតែទី3ទៅដូច្នេះសម្ពាធឈាមជាទូទៅយើងវាស់លើកទី1តែងតែខ្ពស់ជាងលើកទី2លើកទី2មកលើកទី3វាកាន់តែទាបជាងដូច្នេះយើងយកទាបជាងគេទៅហ្នឹងយើងត្រូវវាស់នៅពេលព្រឹកមួយដងហើយនៅពេលណាម្ដងទៀតនៅពេលល្ងាចនៅពេលល្ងាចហ្នឹងគឺនៅពេលដែលក្រោយពីដែលយើងមកពីធ្វើការហត់អីហ្នឹងយើងត្រូវសម្រាកមួយទឹកអីឲ្យបានស្រួលបួលរីឡាក់ប៉ុន្តែមុនយើងញ៉ាំចំណីអាហារកាលណាយើងញ៉ាំចំណីអាហារក៏ធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងក៏កើនឡើងដែរមូលហេតុអីទី1ពេលក្រោយយើងញ៉ាំចំណីអាហារចំណីអាហាររបស់យើងនោះវាមានជាតិប្រៃវាមានជាតិអំបិលកាន់តែវាចូលទៅក្នុងរាងកាយរបស់យើងយើងដឹងហើយខ្ញុំនឹងបកស្រាយហេតុអីបានមានជាតិអំបិលវាធ្វើឲ្យសម្ពាធឈាមវាកើនឡើងគឺមានមូលហេតុអញ្ចឹងទៀតនឹងនៅបន្តទៀតខ្ញុំនឹងបកស្រាយឲ្យបងប្អូនយល់ដូច្នេះអ្វីដែលនិយាយពេលនេះគឺថាវាស់នៅពេលដែលយើងពេលល្ងាចហ្នឹងមកពីធ្វើការមុនយើងញ៉ាំចំណីអាហារឬក៏ក្រោយពីយើងហាត់ប្រានអីហើយហ្នឹងយើងត្រូវសម្រាកឲ្យរាងកាយរបស់យើងរីឡាក់បេះដូងរបស់យើងឈប់ដើរលឿនសិនបើមិនតែមិនអញ្ចឹងទេវាស់អត់សក្រិតទេដូច្នេះពីពេលហ្នឹងគឺជាពីពេលមួយដែលយើងត្រូវវាស់ឲ្យបានសក្រិតហ្នឹងហើយដូច្នេះបងប្អូនត្រូវគិតអញ្ចេះទៀតសួរថាចុះតើយើងវាស់យើងគួរតែវាស់ប្រមាណដងដើម្បីសម្រាកឲ្យដឹងថាសម្ពាធឈាមរបស់យើងទាបឬក៏ខ្ពស់លើសឈាមឬក៏មិនលើសឈាមនេះជាសំណួរមួយដែលបងប្អូនតែងតែដាក់សំណួរសួរថាចុះបើសិនអវថ្ងៃទី1ឃើញប៉ុណ្ណេះថ្ងៃទី2ប៉ុណ្ណេះវាផ្លាស់ប្ដូរអញ្ចឹងរហូតចុះធ្វើម៉េចដើម្បីឲ្យដឹងថាយើងមានជំងឺលើសឈាមឬក៏អត់នេះជាសំណួរមួយបងប្អូនត្រូវតែវាស់យ៉ាងតិចពី3ទៅ7ថ្ងៃជាប់គ្នាក្នុងមួយថ្ងៃយើងវាស់ពេលព្រឹកជាមួយពេលល្ងាចដូច្នេះខ្ញុំណែនាំជូនបងប្អូនគួរតែលើវិធីវាស់ឈាមឲ្យបានសុក្រិតល្អបងប្អូនគួរតែមានកូនសិភើតូចមួយព្រោះថានៅក្នុងម៉ាស៊ីនវាស់ឈាមវាមាន report ដែរយើងចង់ចុចមើល reverse មកថ្ងៃប៉ុណ្ណាប៉ុន្តែសម្ពាធផ្ដាប់វាស់ឈាមរបស់យើងនឹងវាយើងមិនមែនប្រើតែសម្រាប់យើងម្នាក់ឯង
យើងប្រើវោះឲ្យបងវោះឲ្យប្អូនវោះឲ្យកូនវោះឲ្យអ៊ំម៉ាក់អីចឹងទៅណាដូច្នេះវាច្រើនគ្នានៅក្នុងហ្នឹងវាលុះវាធ្វើឲ្យយើងវង្វេងមិនដឹងថាមួយណាជារបស់យើងមួយណាជារបស់គាត់អញ្ចឹងវិធីដែលល្អបំផុតយើងគួរតែមានកូនសភើទូចមួយក្នុងប្រឡោះមួយណាបោះម៉ាក់បោះមួយណាបោះកូនបោះខ្លួនឯងអញ្ចឹងណាដូច្នេះយើងវាស់ក្នុងរយៈពេលយ៉ាងហោចណាស់3ទៅ7ថ្ងៃណាវាស់ដូចខ្ញុំនិយាយខាងដើមអញ្ចឹងពេលព្រឹកជាមួយពេលល្ងាចហើយយកអាលេខចុងក្រោយគេអឺយកចុងក្រោយគេមកកត់ដូចជាថ្ងៃទី1អឺខែ6ខ្ញុំវាស់ទៅឃើញប៉ុណ្ណេះពេលព្រឹកហ្នឹងហើយយើងដាក់ម៉ោងទៀតពេលព្រឹកហើយដល់ពេលល្ងាចថ្ងៃ1ខែ6ហ្នឹងវាស់ពេលល្ងាចក្រោយពីមុនយើងហូបបាយអីហើយហ្នឹងវាប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណឹងអញ្ចឹងយើងត្រូវធ្វើអញ្ចឹងរហូតទៅដល់7ថ្ងៃណារហូតទៅដល់7ថ្ងៃយើងតាមដានមើលតើមានការប្រែប្រួលយ៉ាងម៉េចបើតាមក្បួនគេឲ្យយើងយកទាំង7ថ្ងៃហ្នឹងផ្នែកខាងលើបូកជាមួយខាងលើផ្នែកខាងក្រោមបូកផ្នែកខាងក្រោមរួចហើយអាខាងលើជាមួយខាងក្រោមយើងយកមកចែកទាំង2យើងនឹងឃើញសម្ពាធឈាមរបស់យើងដែលវាក្នុងរយៈពេល7ថ្ងៃហ្នឹងវានៅកម្រិតប៉ុណ្ណានោះហើយដែលជាការសម្រេចថាសម្ពាធឈាមរបស់យើងដែលសុក្រឹតប៉ុណ្ណាអាហ្នឹងគឺជាវិធីមួយដែលគឺត្រឹមត្រូវជាទីបំផុតហើយយើងអឺពេលដែលយើងទៅជួបបញ្ជាបណ្ឌិតយើងត្រូវកាន់កូនសភៅហ្នឹងទៅជួបគាត់ហើយរាយរ៉ាប់ប្រាប់គាត់ថាអូលោកគ្រូនេះខ្ញុំសម្ពាធឈាមរបស់ខ្ញុំនេះថ្ងៃប៉ុណ្នេះពេលនេះម៉ោងនេះខ្ញុំវាស់ចេះវាប៉ុណ្នេះប៉ុណ្នេះយើងយកតារាងហ្នឹងទៅជួបបញ្ជាបណ្ឌិតបញ្ជាបណ្ឌិតនឹងអរគុណអឺបងប្អូនជាទីបំផុតដោយសារអីនេះហើយជាលទ្ធផលមួយដែលធ្វើឲ្យវិជ្ជាមនុស្សងាយស្រួលក្នុងការសន្និដ្ឋានថាបងប្អូនមានជំងឺលើសឈាមឬក៏អត់នេះជាវិធីមួយជួយទាំងវិជ្ជាមនុស្សជួយទាំងយើងខ្លួនយើងដើម្បីធ្វើការព្យាបាលឲ្យបានត្រឹមត្រូវអ្នកខ្លះព្យាបាលជំងឺលើសឈាមដោយអត់ត្រឹមត្រូវគឺស្មានតែគាត់មានជំងឺលើសឈាមហើយពេលទៅជួបវិជ្ជាមនុស្សលើកណាគាត់អញ្ចឹងលើកណាគាត់អញ្ចឹងដូចខ្ញុំនិយាយខាងដើមអញ្ចឹងសម្ពាធឈាមពេលដែលយើងទៅជួបវិជ្ជាបណ្ឌិតសម្ពាធឈាមតែងតែវាខ្ពស់ជាងធម្មតាវិជ្ជាបណ្ឌិតតែងតែធ្វើការ adjust កាត់បន្ថយហើយគាត់ដឹងថាអូដោយសារមកជួបអញ្ចឹងតែងតែអញ្ចឹងហើយឬក៏ពេលដែលមកជួបវិជ្ជាបណ្ឌិតជួនកាលទៅពេលថ្ងៃជួនកាលទៅគាត់ទៅញ៉ាំអីហើយអីអញ្ចឹងដូច្នេះភាពសុក្រិតហ្នឹងគឺថាវាមិនបានសុក្រិតដោយអ្វីដែលខ្ញុំរាយរាប់គួរតែធ្វើនៅតាមផ្ទះដោយខ្លួនយើងតែដោយវិធីហ្នឹងណាដូច្នេះពេលដែលយើងវាស់សម្ពាធឈាមរួចហើយយើងដឹងរបស់យើងហើយសំណួរសួរថាតើប្រពន្ធណាដែលគេហៅថាសម្ពាធឈាមគេត្រូវចែកចេញប្រមាណកម្រិតលើសឈាមគេចែកចេញជាកម្រិតទី1ទី2ទី3រហូតទៅដល់គេហៅថាដំណាក់កាលសង្គ្រោះបន្ទាន់ណាដូច្នេះបងប្អូនសម្ពាធឈាមបើធម្មតាបានន័យថាពីក្នុងក្រោមផ្នែកខាងលើត្រូវតែក្រោម140ផ្នែកខាងក្រោមត្រូវតែក្រោម80ក្រោម90ត្រូវតែក្រោម80បើសិនជាលើសពី80ផ្នែកខាងក្រោមអានឹងគេហៅថាយើងរៀបនឹងណាយើងរៀបនឹងមានជំងឺលើសឈាមបើសិនជាលេខខាងក្រោមបងប្អូនចាំណាលេខខាងក្រោមមិនមែនចង្វាក់បេះដូងទេណាលេខខាងក្រោមត្រូវតែនៅក្រោមត្រូវតែនៅខាងក្រោមលេខ80ណាបងប្អូនមើលឃើញច្បាស់ណាពួកខ្ញុំ live វា2 line ដូច្នេះផ្នែកខាងក្រោមហ្នឹងត្រូវតែនៅខាងក្រោម80
ហើយខាងផ្នែកខាងលើត្រូវតែនៅក្រោម140ណាដូច្នេះនេះជាសម្ពាធឈាមធម្មតាណានេះជាសម្ពាធឈាមធម្មតាអាហ្នឹងបើសិនជាផ្នែកខាងលើត្រឹមតែ120 127អញ្ចឹងប៉ុន្តែអាលេខខាងកដាលនេះអាលេខខាងក្រោមនេះផ្នែកខាងក្រោមនៃសម្ពាធឈាមស្រាប់តែទៅដល់90លេខ90នឹងជាសញ្ញាមួយដែលប្រកាសអាសន្នថាអ្នកឯងរៀបនឹងមានជំងឺលើសឈាមហើយដូច្នេះអាលេខខាងលើថ្មីបើលេខខាងលើមិនតន់ដល់140ប៉ុន្តែលេខខាងក្រោមវាលើសពី80រហូតទៅដល់ជិត90អានឹងជាសារមួយដែលធ្វើឲ្យបងប្អូនដឹងថាយើងមានជំងឺរៀបនឹងមានជំងឺលើសឈាមហើយបើសិនជាបងប្អូនមិនផ្លាស់ប្ដូរនៃទម្លាប់នៃការរស់នៅទេក្នុងរយៈពេល1ឆ្នាំឬក៏2ឆ្នាំយ៉ាងយូរ5ឆ្នាំក្រោយយើងនឹងឈានទៅដល់គេហៅថាលើសឈាមដំណាក់កាលទី1លើសឈាមដំណាក់កាលទី1ឬក៏លើសឈាមកម្រិត1គឺនៅពេលណាដែលសម្ពាធឈាមផ្នែកខាងក្រោមវាចាប់ផ្ដើមដល់លេខ90ផ្នែកខាងក្រោមផ្នែកខាងលើចាប់ផ្ដើមឡើងទៅដល់140ឬក៏ជាង140តិចតួចអាហ្នឹងគេហៅថាលើសឈាមកម្រិត1ហ្នឹងហើយបើសិនជាអាហ្នឹងគេហៅថាទី1គឺរៀបនឹងលើសឈាមហើយបើសិនជាពី90ឡើងទៅពី90ឡើងទៅអាហ្នឹងគឺហៅថាលើសឈាមកម្រិត1ពី90រហូតទៅដល់99ណាអាលេខផ្នែកខាងក្រោមហ្នឹងលេខផ្នែកខាងក្រោមវាពី90រហូតទៅដល់99ហើយជាមួយនឹងលេខខាងលើពី140ទៅ150អាហ្នឹងបានន័យថាបងប្អូនកំពុងតែលើសឈាមកម្រិត1ហើយណាទៅចែកឲ្យវាច្បាស់ណាពេលដែលបងប្អូនឆែកឃើញខ្ញុំនិយាយបន្តិចទៅវារឿងចំដែរតិចឲ្យបងប្អូនច្បាស់បន្តិចខ្ញុំមិនតន់ទៅឲ្យលឿនទេឲ្យសំខាន់ឲ្យបងប្អូនយល់នៅរឿងសាំបន្តិចប៉ុន្តែឲ្យយល់ណាហ្នឹងហើយពី80ទៅដល់90បានន័យថាយើងហៀបនឹងកើតជំងឺលើសឈាមហើយលើសសម្ពាធឈាមហើយត្រូវផ្លាស់ប្ដូរនៅទម្លាប់នៃការរស់នៅទម្លាប់នៃការរស់នៅខ្ញុំនឹងចាប់ដើមរាយរាប់បន្តិចទៀតគ្រាន់តែខ្ញុំចង់ចែកបែងចែកសិនហើយពី90រហូតទៅដល់99ហ្នឹងសម្ពាធឈាមផ្នែកខាងក្រោមហើយសម្ពាធផ្នែកខាងលើពី140ទៅ150អាហ្នឹងគេចាត់ទុកថាយើងជាអ្នកកើតជំងឺលើសឈាមលើសសម្ពាធឈាមកម្រិត1ហ្នឹងត្រូវតែទៅជួបវេជ្ជបណ្ឌិតដើម្បីធ្វើការពិភាក្សាជាមួយវេជ្ជបណ្ឌិតដើម្បីធ្វើការទទួលគួរតែវេជ្ជបណ្ឌិតនឹងណែនាំយើងថាគួរតែប្រើថ្នាំឬក៏មិនប្រើថ្នាំគួរតែឲ្យយើងសាកក្នុងការផ្លាស់ប្ដូរនៃទម្លាប់រស់នៅមួយរយៈហើយចាំទៅជួបវេជ្ជបណ្ឌិតវិញអានឹងស៊ីសងទៅលើវេជ្ជបណ្ឌិតនីមួយៗដែលគាត់មានចំណេះចំណាញរៀងៗខ្លួនគាត់នឹងជូនបងប្អូនឲ្យដឹងហ្នឹងហើយហើយបើសិនជាកម្រិតទី1បើសិនកម្រិតទី2ពី100ទៅ111សម្ពាធឈាមផ្នែកខាងក្រោមហើយផ្នែកខាងលើលើសពី150អានឹងកម្រិតទី2ហើយលើសឈាមកម្រិតទី2ហើយបើមួយទៀតលើសពី110ឡើងទៅផ្នែកខាងក្រោមហើយផ្នែកខាងលើលើសពី160ទៅអានឹងបានន័យថាកម្រិតទី3មួយទៀតបើសិនលើសពី111ទៅលើទៀតអានឹងផ្នែកខាងក្រោមត្រូវតែ
ទៅជួបនៅវិជ្ជបណ្ឌិតឬក៏ទៅមន្ទីរពេទ្យឲ្យបានទាន់ពេលវេលានេះជារឿងមួយប្រកាសអាសន្នវាអាចមានហានិភ័យក្នុងការបែកសរសៃឈាម stroke ដែលគេហៅថា stroke អានឹងគឺថាហានិភ័យខ្លាំងមែនទែនដូច្នេះបងប្អូនត្រែងតែតែដឹងណាយើងការដែលយើងពិនិត្យហ្នឹងគឺថាយើងបែងចែកទៅតាមកម្រិតរបស់វាអញ្ចឹងហ្នឹងហើយហើយមួយទៀតបើសិនជាបងប្អូនវាស់ទៅស្រាប់តែឃើញសម្ពាធឈាមផ្នែកខាងលើ140ប៉ុន្តែផ្នែកខាងក្រោមនៅទឹម75អីទេគឺថាបានន័យថាបងប្អូនមិនមានជំងឺលើឈាមទេណាយល់ឲ្យច្បាស់ណាសំខាន់បំផុតគឺអាសម្ពាធឈាមផ្នែកខាងក្រោមហ្នឹងត្រូវតែនៅក្រោមលេខ80ហ្នឹងគឺថាល្អមែនតើហើយគឺអត់អីទេកាន់តែទៀបកាន់តែល្អហ្នឹងហើយហើយបងប្អូនមួយចំនួនទៀតសួរថាអញ្ចឹងក្នុងករណីខ្ញុំមានសម្ពាធឈាមទៀបត្រឹមតែប៉ុណ្ណេះទៀបប៉ុណ្ណេះអញ្ចឹងហ្នឹងយ៉ាងម៉េចដែរអីចឹងសម្អ្នកដែលមានសម្ពាធឈាមទៀបអប់ខុសយើងមិនមានជំងឺលើសសម្ពាធឈាមទេយើងជាអ្នកមានជំងឺគេថាសម្ពាធឈាមទៀបហ្នឹងហើយសម្ពាធឈាមទៀបហ្នឹងខ្ញុំបាននិយាយក្នុងប្រធានរដ្ឋមុនហ្នឹងតើប៉ុណ្ណាទៅប៉ុណ្ណាដែលគេហៅថាសម្ពាធឈាមទៀបហ្នឹងណាដូច្នេះសង្ឃឹមបងប្អូនយល់ពីប្រធានរដ្ឋមុនខ្ញុំមិនអត់ចង់វិញឆ្ងាយហ្នឹងហើយអូខេឥឡូវចាប់ផ្ដើមចូលទៅដល់និយាយខ្ញុំចង់និយាយអំពីមូលហេតុតើហេតុអីបានជាសម្ពាធឈាមវាកើនឡើងដូចខ្ញុំនិយាយខាងដើមសាសាហើយប៉ុន្តែវាមានតំណាក់តំណងមកមូលហេតុមកពីស្អីខ្លះដែលធ្វើឲ្យដែលធ្វើឲ្យសម្ពាធឈាមរបស់យើងវាកើនឡើងគឺទី1គឺដោយសារចំណីអាហារដែលយើងពិសាចូលទៅហ្នឹងគឺដោយសារចំណីអាហារហ្នឹងដែលមានជាតិប្រៃបងប្អូនត្រូវចាំណាមូលហេតុដែលធ្វើឲ្យសម្ពាធឈាមកើនឡើងគឺដោយសារជាតិប្រៃអំបិលអំបិលជាតិប្រៃហ្នឹងគឺជាដើមជ้อมមួយដែលធំបំផុតដែលធ្វើឲ្យសម្ពាធឈាមរបស់យើងកើនឡើងសួរថាហេតុអីបានជាតិប្រៃហ្នឹងវាធ្វើឲ្យសម្ពាធឈាមយើងកើនឡើងព្រោះថាជាតិប្រៃជាតិអំបិលវាតែងតែទាញទឹករក្សាទឹកនៅទាញទឹកមកដូច្នេះពេលដែលយើងញ៉ាំចំណីអាហារប្រៃចូលទៅក្នុងរាងកាយរបស់យើងអំបិលរាងកាយរបស់យើងវានឹងស្រូបទៅក្នុងឈាមរបស់យើងកាលណាស្រូបទៅក្នុងឈាមរបស់យើងជាតិអំបិលនៅក្នុងឈាមរបស់យើងវានឹងទាញទឹកចូលមកក្នុងឈាមរបស់យើងទាញទឹកពីក្នុងឈាមវាទាញពីណាមកវាទាញពីកោសិកានៃសរីរាង្គរបស់យើងគ្រប់សរីរាង្គកាយរបស់យើងហ្នឹងកន្លែងណាដែលវាមានឈាមគឺកន្លែងនោះវាមានអំបិលកាលណាកន្លែងណាមានអំបិលកន្លែងនោះហើយដែលមានទឹកដូច្នេះអំបិលនៅក្នុងឈាមធ្វើឲ្យទឹកទាញអំបិលពីកោសិការាងកាយរបស់យើងចូលមកក្នុងសរសៃឈាមធ្វើឲ្យសម្ពាធឈាមរបស់យើងវាកើនឡើងពេលហ្នឹងពេលដែលយើងញ៉ាំរបស់ប្រៃហ្នឹងធ្វើឲ្យខួរក្បាលរបស់យើងវាប្រាំដោយសារអីដោយសារអំបិលវាទាញទឹកចូលមកក្នុងសរសៃឈាមរបស់យើងពីកោសិកាកាលណាកោសិកាវាអត់មានជាតិទឹកកាលណាវាទាញទឹកចូលទៅក្នុងសរសៃឈាមហើយអបខុសវានឹងធ្វើឲ្យក្នុងសរសៃកោសិការបស់រាងកាយរបស់យើងនោះវាខ្វះជាតិទឹកកាលណាវាខ្វះជាតិទឹកវានឹងផ្ញើនៅគេថាសញ្ញាមួយទៅខួរក្បាលរបស់យើងប្រាប់ថាអូលោកម្ចាស់ខ្ញុំកំពុងត្រូវការទឹកដូច្នេះអ្នកឯងត្រូវតែបំពេញជាតិទឹកឲ្យខ្ញុំខួរក្បាលរបស់យើងវានឹងបញ្ចេញអរម៉ូនមួយយ៉ាងធ្វើឲ្យយើងមានអារម្មណ៍ថាយើងស្រេកទឹកយើងចង់ផឹកទឹកយើងចង់ស្រេកទឹកអញ្ចឹងហើយពេលដែលយើងញ៉ាំចំណីអាហារដែលប្រៃធ្វើឲ្យយើងស្រេកទឹកស្រេកទឹកគឺដោយសារអីបងប្អូនយល់កន្លែងនេះគឺថាល្អមែនទែនស្រេកទឹកដោយសារកោសិកាត្រូវបានឈាមវាស្រូបយកជាតិទឹកពីកោសិការាងកាយរបស់យើងធ្វើឲ្យកោសិការបស់យើងខ្វះជាតិទឹកកាលណាដែលជាតិទឹកវាកើននៅក្នុងសរសៃឈាមនឹងហើយដែលជាដើមជ้อมធ្វើឲ្យសម្ពាធឈាមរបស់យើងកើនឡើង
ព្រោះថាក្នុងរាងកាយរបស់យើងម្នាក់ម្នាក់គឺមានឈាមចំនួនតែពី4លីត្រទៅ4លីត្រទៅយ៉ាងច្រើន5លីត្រទៅតាមរាងកាយធំឬក៏តូចអញ្ចឹងណាប៉ុន្តែជាទូទៅមានកម្រិតតែខ្ទង់5លីត្រ4លីត្រទេ4លីត្រទៅ5លីត្រដូច្នេះរាងកាយរបស់យើងវាទទួលបានតែចំណុះតែប៉ុណ្្នឹងទេកាលណាដែលឈាមវាទាញជាតិទឹកចូលមកក្នុងសរសៃឈាមច្រើនវាតែងតែធ្វើឲ្យវាលើសចំនួនជាតិទឹកនៅក្នុងរាងកាយក្នុងសរសៃឈាមនឹងហើយដែលជាដើមជាប់ធ្វើឲ្យសម្ពាធនឹងវាត្រូវតែកើនឡើងធម្មតាទឹកពេទ្យទឹកនៅក្នុងពេទ្យប៉ោង1លីត្រហើយបើសិនយើងចាក់ទៅដល់1លីត្រកន្លះវាទៅណាសរសៃឈាមត្រូវតែប្រឹងរីកសម្ពាធនឹងវាត្រូវរីកថែមមិនអញ្ចឹងអានឹងហើយដែលជាដើមជាប់ធ្វើឲ្យសម្ពាធឈាមរបស់យើងកើនឡើងអំបិលគឺជាដើមជាប់ទី1មួយទៀតអំបិលហ្នឹងគឺជាដើមចំដែលធ្វើឲ្យសរសៃឈាមរបស់យើងហ្នឹងវារឹងធម្មតាសរសៃឈាមរបស់យើងគេហៅថា flexible វាមានរំយឺតប្រៀបបានដូចជាប្រៀបបានដូចជាកៅស៊ូអញ្ចឹងបងប្អូនដែលនេះទេបើសិនជាក្នុងឈាមក្នុងសរសៃឈាមជ្រូកសរសៃឈាមគោដែលបងប្អូនរកឃើញហ្នឹងធំធំហ្នឹងយើងយកមកទាញមើលទៅឃើញហើយមានរំយឺតដូចកៅស៊ូអញ្ចឹងពេលដែលបេះដូងរបស់យើងបាញ់ទៅធ្វើឲ្យបំពង់ហ្នឹងវារីកអញ្ចឹងទៅដើម្បីឲ្យឈាមហ្នឹងវាឆ្លងកាត់ទៅដោយបានស្រួលអាហ្នឹងចំពោះដែលយើងសុខភាពធម្មតាប៉ុន្តែពេលដែលយើងមានពិសានៅជាតិអំបិលហ្នឹងវាច្រើនធ្វើឲ្យទី1ជាតិទឹកច្រើនទី2ធ្វើឲ្យជញ្ជាំងនៃសរសៃឈាមរបស់យើងហ្នឹងវាក្រិនវារឹងបានន័យថាការដែលរំយឺតនៃសរសៃឈាមរបស់យើងហ្នឹងវាចុះខ្សោយវារឹងកាលណារឹងដូចជាយើងធ្លាប់ដឹងហើយសម្ពាធឈាមវាពេលដែលបេះដូងច្បាច់ទៅឈាមរត់បានស្រួលគឺដោយសារអីដោយសារតែសរសៃរបស់យើងនឹងវារីកមាន flexible អញ្ចឹងណាវារីកដើម្បីឲ្យឈាមនឹងរត់ដោយរលូននឹងហើយដែលធ្វើឲ្យសម្ពាធឈាមវាអត់កើនឡើងគឺដោយសារមូលហេតុរំយឺតនៃសរសៃឈាមដូច្នេះអំបិលគឺជាដើមជាប់មួយដែលធ្វើឲ្យជញ្ជាំងសរសៃឈាមរបស់យើងនឹងវាស្ពឹកវារឹងកាលណាវាស្ពឹករឹងធ្វើឲ្យលីងលើសម្ពាធឈាមនឹងជាដើមចំដែលធ្វើបង្កឡើងដោយអំបិលហើយសួរថាតើយើងគួរតែពិសាអំបិលប្រមាណក្នុងមួយថ្ងៃដើម្បីឲ្យគ្រប់គ្រាន់ដើម្បីជៀសវាងក្នុងការកុំឲ្យវាខាតឡើងអំបិលក្នុងមួយថ្ងៃតាមវិទ្យាសាស្ត្រយើងឲ្យគេឲ្យយើងប្រើក្នុងមួយថ្ងៃតែ5ក្រាមទេបងប្អូនហើយសួរថា5ក្រាមប៉ុណ្ណាទៅ5ក្រាមហ្នឹងបើសិនជាបងប្អូនវាស់គឺស្មើនឹង1ស្លាបព្រាកាហ្វេណា1ស្លាបព្រាកាហ្វេបងប្អូនរាប់នេះទៅស្លាបព្រាកាហ្វេហ្នឹងយើងដួសមកមកស្លាបព្រាកាហ្វេហ្នឹងវាមានប្រមាណប៉ុណ្ណឹងក្នុងមួយថ្ងៃដូច្នេះកុំឲ្យប្រើលើសពី5ក្រាមក្នុងមួយថ្ងៃបើសិនជាលើសធ្វើឲ្យបងប្អូនពីមួយថ្ងៃទៅមួយថ្ងៃសម្ពាធឈាមរបស់យើងវាកាន់តែកើនឡើងដូច្នេះអំបិលគឺជាដើមជំធ្វើឲ្យសរសៃឈាមលើសសម្ពាធឈាមអញ្ចឹងបានជាបងប្អូនតែងតែដឹងអ្នកលើសឈាមមួយចំនួនដែលគាត់ញ៉ាំរៀងប្រៃបន្តិចហ្នឹងគឺថាគាត់មានអារម្មណ៍ថាសរសៃឈាមរបស់គាត់ឡើងស្រឹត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 ធ្វើឲ្យគាត់ដឹងខ្លួនឯងបេះដូងចាប់ផ្ដើមដើរលឿនជាងធម្មតាដោយសារអីគឺដោយសារដូចខ្ញុំនិយាយខាងដើមអញ្ចឹងចិត្តទឹកវាកើនឡើងនៅក្នុងសរសៃឈាមរបស់យើងនឹងជាមូលហេតុមួយដែលគឺថាអំបិលដូច្នេះអំបិលបងប្អូនត្រូវចាំតែ5ក្រាមក្នុងមួយថ្ងៃទេមួយស្លាបព្រាកាហ្វេទេបើធៀបទៅជាមួយនឹងទឹកត្រីស្មើនឹង3ស្លាបព្រាទឹកត្រីណាតាមវិធីដែលធ្វើឲ្យការដែលវិទ្យាសាស្ត្ររៀបចំឲ្យយើង
ដឹងថាយើងត្រូវត្រូវវាស់ប៉ុណ្ណាយើងមិនអាចយកទៅថ្លឹងទៅអីវាជារឿងមួយពិបាកដូច្នេះការវាស់វែងគឺតាមរយៈដែលស្លាបព្រាកាហ្វេតូចហ្នឹងមួយស្លាបព្រាស្មើនឹង5ក្រាមដូច្នេះមួយថ្ងៃមិនត្រូវឲ្យលើសពីមួយស្លាបព្រាបើទឹកត្រីយើងស្លអីក៏ដោយសម្រាប់យើងម្នាក់ហ្នឹងត្រូវតែតិចជាង3ស្លាបព្រាកាហ្វេបាយស្មើ3ស្លាបព្រាបាយដូច្នេះបងប្អូននៅចំណុចកន្លែងបញ្ហាចំពោះអំបិលនេះមួយខ្ញុំចង់បញ្ជាក់អារម្មណ៍បងប្អូនបន្តិចត្រង់ថាតើអ្នកណាដែលជាមេរោគដែលធ្វើឲ្យកើតអាជំងឺលើសឈាមពេញមកគ្រួសារភាគច្រើនគ្រួសារណាដែលមានជំងឺលើសឈាមគឺថាភាគច្រើនគឺមិនអាចគេចផុតទេមុននឹងក្រោយអ្នកផ្សេងៗគឺតែតែលើសឈាមដូចគ្នាគឺដោយសារអីគឺស្ត្រីមេផ្ទះគឺជាដើមចមដូច្នេះខ្ញុំនិយាយក្នុងឃ្លីបមួយនេះខ្ញុំសូមអង្វរបងប្អូនដែលជាស្ត្រីមេផ្ទះបើស្រឡាញ់ក្រុមគ្រួសារត្រូវចាប់ផ្ដើមពីពេលនេះតទៅបងប្អូនត្រូវចាំថាស្ត្រីមេផ្ទះជាម្ដាយជាអ្នកខុកខិញនៅក្នុងក្រុមគ្រួសារបើយើងទម្លាប់ញ៉ាំប្រៃកូនប្ដីចៅរបស់យើងក្នុងក្រុមគ្រួសារវាត្រូវតែញ៉ាំតាមយើងហើយដូច្នេះយើងនឹងហើយដែលជាដើមចមដែលធ្វើឲ្យគ្រោះថ្នាក់ក្នុងគ្រួសាររបស់យើងគ្រប់គ្នាដូច្នេះខ្ញុំនិយាយហើយនិយាយទៀតសូមលើកទឹកចិត្តឲ្យបងប្អូនជាស្ត្រីចាប់ពីពេលនេះទៅក្រោយពីមើលវីដេអូឃ្លីបនេះទៅយើងត្រូវតែធ្វើអ្វីមួយផ្លាស់ប្ដូរនៃការទម្លាប់នៃការរស់នៅរបស់យើងតាមរយៈនៃការពិសារឲ្យមានអំបិលកាន់តែតិចនៅក្នុងម្ហូបរបស់យើងគឺជារឿងមួយដែលមានប្រសិទ្ធភាពហើយយើងអាចជៀសផុតអំពីជំងឺលើសឈាមនឹងជូនសមាជិកគ្រួសាររបស់យើងកុំឲ្យពួកគាត់ខ្លាយទៅជាជនរងគ្រោះដោយសារយើងដោយអយុត្តិធម៌ធម្មតាម្ដាយកាលណាស្លនៅចំណីអាហារកូនត្រូវតែញ៉ាំហើយញ៉ាំយូរយូរទៅជាទម្លាប់ដល់កូននឹងទៀតកូននឹងត្រូវតែញ៉ាំប្រៃហើយញ៉ាំប្រៃនឹងហើយគឺថាជំងឺលើសឈាមតពូជតពូជអានេះវាមិនមែនអានេះគឺកំហុសដោយសារយើងជាមេផ្ទះដូច្នេះខ្ញុំសូមអង្វរហើយអង្វរទៀតបងប្អូនដែលជាស្ត្រីមេផ្ទះគួរតែគិតឡើងវិញអំពីបញ្ហាហ្នឹងតាមរបាយការណ៍សម្ពាធឈាមបើសិនជាយើងរក្សានៅក្នុងមួយថ្ងៃយើងញ៉ាំអំបិលត្រឹមតែ5មីលីក្រាមនៅក្នុងមួយថ្ងៃឲ្យបានទៀងគឺថាអាចធ្វើឲ្យសម្ពាធឈាមក្នុងមួយថ្ងៃក្នុងធ្វើឲ្យសម្ពាធឈាមរបស់យើងអាចចុះបាន3មីលីម៉ែត្របើសិនយើងវាស់ដូចឧទាហរណ៍ថាសម្ពាធឈាមផ្នែកខាងលើរបស់យើង130បើសិនជាយើងចាប់ផ្ដើមពិសារឲ្យបានត្រឹមតែ5ក្រាមឬក៏តិចជាង5ក្រាមក្នុងមួយថ្ងៃធ្វើឲ្យក្នុងថ្ងៃហ្នឹងសម្ពាធឈាមរបស់យើងពី130វានៅតែ127មីលីម៉ែត្រទេដូច្នេះនេះជាប្រសិទ្ធភាពមួយដែលច្បាស់មែនទែន100%សម្ពាធឈាមនឹងថយចុះបើសិនជាបងប្អូនអាចធ្វើបានឲ្យតែរក្សានៅអំបិលឲ្យតែតិចជាង5មីលីក្រាមគឺថាសម្ពាធឈាមរបស់យើងវានឹងថយចុះអាហ្នឹងជាមូលហេតុមួយនៃការប្រើប្រាស់អំបិលឲ្យតិចឥឡូវខ្ញុំក៏សុំស្លេះអំពីការប្រើប្រាស់អំបិលប៉ុណ្ណឹងមូលហេតុដែលធ្វើឲ្យលើសសម្ពាធឈាមគឺដោយសារអំបិលហ្នឹងខ្ញុំសុំស្លេះត្រឹមប៉ុណ្ណឹងឥឡូវខ្ញុំចូលដល់ដើមចមមួយទៀតតាមមូលហេតុអីដែលធ្វើឲ្យឡើងលើសសម្ពាធឈាមមួយទៀតលើសសម្ពាធឈាមមួយទៀតគឺដូចខ្ញុំប្រធានបណ្ឌមុនខ្ញុំបាននិយាយហើយកាលណាដែលយើងញ៉ាំនៅចំណីអាហារដែលសម្បូរទៅដោយជាតិខ្លាញ់ជាតិខ្លាញ់នឹងហើយដែលជាដើមចមធ្វើឲ្យយើងលើសសម្ពាធឈាមដែរ
លើសសម្ពាធឈាមមូលហេតុអីបានជាខ្លាញ់ធ្វើឲ្យលើសសម្ពាធឈាមទី1ធ្វើឲ្យខ្លាញ់ដែលយើងញ៉ាំទៅកាលណាចំនួនខ្លាញ់ដែលវានៅសល់លើសពីតម្រូវការរាងកាយរបស់យើងរាងកាយរបស់យើងវាតែងតែយកទៅលាក់ទុកលាក់ទុកនៅឯណាកន្លែងណាដែលវាធូររលុងតាមនងតាមក្បាលពោះឬក៏តាមជុំវិញនៅសរសៃឈាមសំខាន់បំផុតជុំវិញសរសៃឈាមដែលធ្វើឲ្យខ្លាញ់រុំជុំវិញសរសៃឈាមធ្វើឲ្យគេហៅថាភាពរំយឺតនៃសរសៃឈាមធម្មតាបំពង់សរសៃឈាមខ្ញុំមានរូបធ្លាប់មានរូបឲ្យមើលដែរសរសៃឈាមយើងអញ្ចឹងកាលណាដែលខ្លាញ់វារុំនៅជុំវិញធ្វើឲ្យភាពរំយឺតរបស់សរសៃឈាមរបស់យើងហ្នឹងគឺវាមិនអាចយឺតទេកាលណាខ្លាញ់វារុំជុំវិញភាពរំយឺតរបស់សរសៃឈាមរបស់យើងហ្នឹងគឺវាមានកម្រិតដែរវាមិនអាចធ្វើឲ្យ flexible បានឈាមពិបាកនៅក្នុងណាអានេះជុំកាលទៅធ្វើឲ្យយើងមានជំងឺគេថាកាំងបេះដូងគឺដោយសារអីដោយសារខ្លាញ់ដែលវារុំនៅក្នុងសរសៃឈាមបេះដូងរបស់យើងណាដូច្នេះសរសៃឈាមបេះដូងរបស់យើងវាមូលចេះហើយកាលណាដែលខ្លាញ់វានៅផ្នែកខាងក្រៅវាត្បៀតវាសកត់ចុះបើសិនយើងមកលាក់កាន់តែច្រើនទៅធ្វើឲ្យបំពង់ធម្មតាបំពង់ឈាមវាមិនមូលចឹងកាលណាសរសៃខ្លាញ់នឹងវាកាន់តែដុះមកធ្វើឲ្យរុញឲ្យមូលវាលែងមូលវាទៅជាទៅវែងត្បៀតចេះកាលណាត្បៀតបើសិនត្បៀតខ្លាំងបន្តិចវានៅបំពង់តូចមួយបំពង់តូចនឹងហើយដែលធ្វើឲ្យដើមចមធ្វើឲ្យលំហូរឈាមរបស់យើងនឹងវាតឹងវាកើនឡើងសម្ពាធវាកើនឡើងនឹងហើយដែលជាដើមចមធ្វើឲ្យសម្ពាធឈាមរបស់យើងវាកើនឡើងនឹងគឺដោយសារខ្លាញ់មិនទាន់និយាយអំពី cholesterol ដែលវាច្រើននៅក្នុងសរសៃឈាមទៀតនៅក្នុងឈាមរបស់យើងទៀតដូច្នេះ cholesterol ដែលយើង high cholesterol នៅផលិតក្នុងឈាមនឹងវាធ្វើឲ្យវាតោងនៅតាមសរសៃឈាមផ្នែកខាងក្នុងនៃសរសៃឈាមរបស់យើងទៀតនឹងគឺជាដើមចមមួយធ្វើឲ្យសម្ពាធឈាមរបស់យើងនឹងកាន់តែកើនឡើងណាដូច្នេះខ្លាញ់បងប្អូនត្រូវចាំខ្លាញ់បន្ទាប់មកទៀតចូលមកដល់បញ្ហាដែលយើងពិសានៅចំណីអាហារដែលមានជាតិស្ករច្រើនជាតិស្ករនឹងហើយដែលជាដើមចមធ្វើឲ្យខ្ញុំតែងតែនិយាយឲ្យថាស្ករគឺជាខ្លាញ់ខ្លាញ់ជាស្ករស្ករគឺជាខ្លាញ់ខ្លាញ់ជាស្ករអ្នកខ្លះគាត់ពិសាគាត់តមណាខ្លាញ់គាត់តមខ្លាំងមែនទែនគាត់ហ៊ានញ៉ាំខ្លាញ់ទេរហូតដល់គាត់ហ៊ានញ៉ាំខ្លាញ់ប៉ុន្តែគាត់ញ៉ាំផ្អែមដៀតែខ្នោចដូចតែគ្នាខ្ញុំបាននិយាយច្រើនដល់ខ្លាញ់គឺជាស្ករគឺជាខ្លាញ់ថ្លើមរបស់យើងជាអ្នក convert ពីខ្លាញ់មកស្ករបើមិនជាយើងខ្វះខ្លាញ់រាងកាយរបស់យើងយកស្ករមកបំលែងធ្វើជាខ្លាញ់បើមិនជាយើងខ្វះខ្លាញ់ខ្វះស្កររាងកាយរបស់យើងយកស្ករយកខ្លាញ់មក convert ធ្វើជាស្ករដូច្នេះស្ករយកមកធ្វើជាខ្លាញ់អញ្ចឹងបានយើងតែងតែនិយាយថាអ្នកដែលដុសក្បាលពោះឬក៏អ្នកដែលធាត់លើសគីឡូបើសិនជាទៅតំបន់ព្រៃភ្នំអត់ចំណីអាហារអីអ្នកដែលរស់បានយូរជាងគេគឺអ្នកដែលលើសគីឡូដែលធាត់ហ្នឹងហើយព្រោះអីព្រោះថារាងកាយរបស់គាត់ហ្នឹងទោះបីធ្វើបើអត់មានចំណីពិសាមែនប៉ុន្តែរាងកាយរបស់យើងវានឹងស្រូបយកវាទាញយកខ្លាញ់ចេញពីរាងកាយរបស់យើងតាមរយៈថ្លើមវាបំលែងឲ្យទៅជាស្ករគឺជាប្រភពនៃធម្មពលធ្វើឲ្យយើងមានកម្លាំងណាដូច្នេះពេលដែលអញ្ចឹងបានជាគាត់ស្លាប់យឺតជាងអ្នកដែលស្គមដែលអត់ចំណីអាហារគឺដោយសារគាត់មានខ្លាញ់ហ្នឹងដោយសារអីរាងកាយរបស់យើងវាចេះវាអូតូម៉ាទិកវាយកទៅលាក់ទុកខ្លាញ់យើងខ្វះនៅចំណីអាហារនៅសល់វាអត់ឲ្យចេញមកក្រៅទេណាវាយកទៅលាក់ទុក
អាហ្នឹងគឺរាងកាយរបស់វាយើងចេះវាចេះហ្នឹងវាចេះវាចេះពេកចឹងណាវាធ្វើឲ្យរាងកាយរបស់យើងមានបញ្ហាដោយសារយើងញ៉ាំច្រើនហើយរាល់ថ្ងៃហ្នឹងយើងញ៉ាំញ៉ាំទៅដុសក្បាលពោះក៏អឺអឺហ្នឹងហើយអ្នកអត់យល់ស្មានតែខ្លួនឯងហ្នឹងដុសក្បាលពោះហ្នឹងគឺថាស្លៀកពាក់មកវាសមជាមួយនឹងមន្ត្រីឬក៏ស្អីណាមហាសេដ្ឋីហ្នឹងណាអាហ្នឹងជារឿងមួយវាខុសឆ្លៃនឹងជាដើមចំដែលបណ្ដាលមកពីខ្លាញ់ណាអូខេអឺខ្លាញ់ជាមួយនឹងស្កវា convert ទៅមកវាផ្លាស់ប្ដូរទៅមកមួយទៀតដែលជាដើមចំដែលធ្វើឲ្យយើងមានសម្ពាធឈាមឡើងខ្ពស់ហ្នឹងគឺដោយសារអីដោយសារការ stress រាងកាយរបស់យើង stress ដូចខ្ញុំបាននិយាយក្នុងប្រធានបទមុនហើយហេតុអីបានជាពេលដែលយើង stress ធ្វើឲ្យសម្ពាធឈាមយើងវាកើនឡើងគឺដោយសារពេលដែលយើង stress រាងកាយរបស់យើងអូតូម៉ាទិក adrenaline adrenal gland ហ្នឹងវានឹង produce គេហៅថា adrenaline ដើម្បីមកហ្នឹងមកជួយដោះស្រាយនៅបញ្ហាដែលយើងកំពុង stress យើងខឹងឬក៏យើងមានបញ្ហាដែលគេហៅថា stress ដែលរោគគ្មានដំណោះស្រាយ stress គឺថាមានបញ្ហាក្នុងគ្រួសារប៉ុន្តែរោគដំណោះស្រាយក្នុងការដោះស្រាយបញ្ហាហ្នឹងវាអត់ចេញគឺ stress រ៉ាំរ៉ៃគឺ stress ហ្នឹងហើយដែលជាដើមចំធ្វើឲ្យយើងលើសសម្ពាធឈាមហ្នឹងគឺដោយសារការ stress ហ្នឹងហើយ stress ដោយសាររាងកាយរបស់យើងវាបញ្ចេញនៅអង្គមួយយ៉ាងគេហៅថា adrenaline ហ្នឹងហើយហើយតាមពិតទៅ adrenaline ហ្នឹងគឺជាសារជាតិមួយដែលល្អបំផុតសម្រាប់រាងកាយរបស់យើងយើងបើស្អីយើងអត់មានគោយើងសម្ពាធឈាមរហូតធ្លាក់ចុះហើយគោមានរឿងបញ្ហាច្រើនបំផុតប៉ុន្តែនៅក្នុងកម្រិតមួយសមរម្យដែលរាងកាយរបស់យើងត្រូវការណាដូច្នេះបើបងប្អូនចង់ឲ្យជៀសវាងការលើសសម្ពាធឈាមបងប្អូនគួរតែរីឡិចរឿងស្អីដែលត្រូវដាក់ចោះរឿងស្អីដែលយើងគួរបំភ្លេចយើងបំភ្លេចកុំធ្វើឲ្យយើង stress ជាប់នៅក្នុងរាងកាយជាប់រហូតអាហ្នឹងគឺជារឿងមួយដែលធ្វើឲ្យយើងคลายទៅជាជំងឺលើសឈាមហ្នឹងហើយជំងឺឡើងសម្ពាធឈាមដូច្នេះមូលហេតុមួយទៀតគឺអ្នកដែលពិសានៅបរិយណាអ្នកដែលមានបញ្ហាពិសានៅបរិយជាប្រចាំដែលញៀនបរិយហ្នឹងគឺថាអ្នកហ្នឹងគឺប្រឈមនឹងជំងឺលើសសម្ពាធឈាមមូលហេតុអីបានជាជក់បរិយយើងគ្រាន់តែភ្លុំផ្សែងចេញមកក្រៅហេតុអីបានជាលើសសម្ពាធឈាមព្រោះថាបរិយក្នុងបរិយហ្នឹងវាមានសារជាតិគេថាពុលហ្នឹងបើគិតទៅខ្ញុំពេលខ្ញុំសិក្សាស្រាវជ្រាវទៅខ្ញុំសឹងតែមិនជឿវាមានសារជាតិពុលសឹងទៅចូលទៅដល់1000ជិត2000ប្រភេទហ៎វាច្រើនមែនតើហ្មងសារជាតិដែលចេញមកពីបរិយហ្នឹងប៉ុន្តែរឿងដែលសំខាន់បំផុតគឺសារជាតិគេហៅថានីកូទីនអានីកូទីនហ្នឹងពេលដែលយើងជក់ទៅវាធ្វើឲ្យនីកូទីនហ្នឹងវាចូលទៅសរសៃឈាមរបស់រាងកាយរបស់យើងហ្នឹងធ្វើឲ្យវារឹងធ្វើឲ្យសរសៃឈាមរបស់យើងវារឹងដូចជាយើងញ៉ាំអំបិលអញ្ចឹងដែរដូច្នេះការជក់បរិយហ្នឹងអ្នកដែលចាប់អារម្មណ៍អ្នកដែលញៀនបរិយជក់បរិយដែលជាប្រចាំយើងមើលតាមបបោមាត់របស់គាត់ណាគឺថាខ្មៅហើយអ្នកខ្លះថាជក់បរិយច្រើនខ្មៅមាត់ខ្មៅបបោមាត់មូលហេតុអីបានជាជក់បរិយច្រើនខ្មៅបបោមាត់មិនមែនជក់នឹងដល់ផ្សែងវារុំបបោមាត់យើងទេដោយសារធ្វើឲ្យរាងកាយរបស់យើងហ្នឹងវាសរសៃឈាមរបស់យើងគាត់ខ្ជិបបើស្អីយើងមើលតាមខ្ចក់ដៃតាមខ្ចក់ដៃរបស់គាត់ណាឃើញពណ៌ស្អាប់ស្គមខ្មៅខ្មៅបើយើងមើលតាមបបោមាត់របស់គាត់ឬក៏បើកភ្នែករបស់គាត់មើលគឺថាអត់មានបានក្រហម
ស្រស់ទេគឺមូលហេតុអីដោយសារអាចិតណៃកូទីនហ្នឹងវាធ្វើឲ្យសរសៃឈាមរបស់យើងវាខ្ជិបខ្ជិបទៅកោសិកាឈាមគ្រាប់ឈាមវារត់មកអត់ដល់ទេដូច្នេះធ្វើឲ្យឈាមក្រហមមកអត់ដល់វាស្ទះនៅហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃអាហ្នឹងផ្នែកដែលយើងមើលឃើញចំណែកដែលយើងមើលឃើញតាមប្រវោមាត់តាមខ្ចក់ដៃអីអាហ្នឹងយើងមើលឃើញចុះយើងមានដែរចាប់អារម្មណ៍ថាក្នុងខួរក្បាលរបស់យើងនេះខួរក្បាលហ្នឹងគឺជាកន្លែងមួយដែលត្រូវការឈាមដែលមកស្រោចហ្នឹងគឺច្រើនបំផុតដែលត្រូវនាំនៅអុកស៊ីសែនមកចិញ្ចឹមខួរក្បាលរបស់យើងហ្នឹងបើសិនជាពិនិត្យមើលចូលទៅធ្វើគេហៅថា CT scan ឬក៏ស្អីទៅមើលអុកស៊ីសែនខួរក្បាលរបស់អ្នកដែលជក់បារីច្រើនហ្នឹងគឺថាអត់គ្រប់ទេនៅខួរក្បាលរបស់គាត់អត់គ្រប់ដោយសារអីដោយសារសរសៃឈាមនៅតាមតំបន់តូចតូចតូចហ្នឹងវាខ្ជិបធ្វើឲ្យកោសិកាខួរក្បាលហ្នឹងវាងាប់ចុះខ្សោយ memory ចុះខ្សោយក៏កាន់តែលឿនជាមួយនឹងគេហៅថាមិនឆ្លាតវៃមិនរស់រវើកដូចអ្នកដែលធម្មតាបើយើង comparing បើយើងប្រៀបធៀបធ្វើការប្រៀបធៀបដូច្នេះខ្ញុំនិយាយនេះមិនមែនខ្ញុំវាយប្រហារចំពោះអ្នកដែលពិសាបរិយឬក៏អីនឹងមានភាពល្ងងជាងអ្នកណាអីមិនមែនទេគឺដោយសារដូចខ្ញុំបកស្រាយអញ្ចឹងក៏ដោយសារសារជាតិនឹងធ្វើឲ្យសរសៃឈាមរបស់យើងវាខ្ជិបខ្ជិបទៅធ្វើឲ្យខួរក្បាលរបស់យើងនឹងវាថមថយវាងាប់កោសិកាខួរក្បាលអូខេអឺឥឡូវយើងមកដល់ចំណុចដែលថាយើងប្រើបារីជាមួយនឹងនិយាយរួមឲ្យតែគ្រឿងស្រវឹងឬក៏គ្រឿងគេហៅថាគ្រឿងរំញោចម្ល៉េះជាភាសាខ្មែរយើងនិយាយភាសាយ៉ាងម៉េចដើម្បីឲ្យវាច្បាស់វាត្រូវគ្រឿងញៀនណាគ្រប់សារជាតិណាដែលធ្វើឲ្យយើងញៀនរំញោចឧទាហរណ៍ដូចជាកាហ្វេពេលដែលយើងញ៉ាំកាហ្វេច្រើនធ្វើឲ្យជាតិកាហ្វេអ៊ីនហ្នឹងវាចូលទៅក្នុងរាងកាយរបស់យើងវាធ្វើឲ្យបេះដូងរបស់យើងហ្នឹងវាដើរលឿនជាងធម្មតាកាលណាដែលបេះដូងរបស់យើងវាដើរលឿនវាធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងបេះដូងច្បាច់វាលឿនធ្វើឲ្យសម្ពាធឈាមរបស់យើងវាកើនឡើងហើយហ្នឹងជាដើមចមដែលធ្វើឲ្យសម្ពាធឈាមរបស់យើងវាកើនឡើងណាហ្នឹងហើយហើយមួយទៀតអ្នកដែលអញ្ចឹងបានពេលរបស់ឈាមគេមិនឲ្យយើងវាស់នៅពេលដែលយើងក្រោយយើងញ៉ាំចំណីអាហារពេលព្រឹកទេចំណែកពេលព្រឹកយើងត្រែងថាញ៉ាំចំណីអាហារហើយយើងដាក់កាហ្វេមួយកែវទៀតទៅវាស់ឈាមគឺអត់សុក្រិតទេដូច្នេះចាំត្រូវតែវាស់នៅមុនចំណីពេលព្រឹកអត់មានពិសាបរិយឬក៏គ្រឿងញៀនគ្រឿងរំញោចទាំងអស់នោះទេដើម្បីឲ្យសុក្រិតណាហ្នឹងហើយអូខេនៅមូលហេតុមួយទៀតដែលធ្វើឲ្យសម្ពាធឈាមរបស់យើងកើនឡើងអ្នកដែលគេងអត់លក់យើងតែងតែដឹងហើយថាពេលដែលយើងលើសសម្ពាធឈាមជួនកាលទៅក្នុងយើងមានកម្មវិធីឬក៏យើងមានបញ្ហាអីដែលគេថាចាំបាច់ត្រូវតែ stay late នៅដល់យប់ជ្រៅម៉ោង1ម៉ោង2ជួនកាលទៅក្នុងក្រុមគ្រួសារមានកម្មវិធីពិធីមង្គលឬក៏ពិធីបុណ្យខ្មោចឬក៏ស្អីចឹងទៅធ្វើឲ្យគាត់នឹងត្រូវតែ wake up overnight ភ្ញាក់ពេញមួយយប់អញ្ចឹងទៅធ្វើឲ្យគាត់ខ្វះដំណេករាងកាយរបស់យើងកាលណាដែលយើងគេងអត់គ្រប់អត់ល្ងុយរាងកាយរបស់យើងវានឹងប្រជុះ
អរម៉ូនដែលខ្ញុំនិយាយខាងលើហ្នឹង adrenaline ហ្នឹងពេលដែលយើងខឹងក៏វាប្រជុះចេញពេលដែលយើងអឺគេងអត់គ្រប់ក៏វាបញ្ចេញ adrenaline ហ្នឹងដើម្បីឲ្យយើងហ្នឹង stay awake ឲ្យយើងហ្នឹងប្រឹងទប់ខ្លួនដើម្បីអត់ងងុយយើងហត់នៅពេលយប់ហ្នឹងដូច្នេះវាត្រូវបញ្ចេញអាសារជាតិហ្នឹងដើម្បីឲ្យយើងបន្តនឹងហើយដែលជាដើមចមធ្វើឲ្យយើងលើសឈាមអញ្ចឹងដែលបងប្អូនតែងតែចាំណាអ្នកដែលមានជំងឺលើសឈាមគេតែងតែឲ្យគេងត្រូវតែគេងឲ្យបានគ្រប់គ្រាន់កុំឲ្យអត់ងងុយដើម្បីគ្រប់គ្រងនៅសម្ពាធឈាមរបស់គាត់ហ្នឹងឲ្យមានសវត្តមានការថាប្រសិទ្ធភាពណាដូច្នេះអឺនឹងហើយដែលជាមូលហេតុដែលធ្វើឲ្យយើងលើសសម្ពាធឈាមហើយមួយទៀតអ្នកដែលមិនសូវគេហៅថា active អ្នកដែលមិនសូវធ្វើចលនាអ្នកដែលច្រើនតែអឺមិនមានលំហាត់ប្រាណដូច្នេះអ្នកដែលគ្មានលំហាត់ប្រាណគឺជាអ្នកដែលងាយប្រឈមជាមួយនឹងជំងឺលើសឈាមហេតុអីហាត់ប្រាណគឺជាមូលហេតុមួយដែលល្អបំផុតធ្វើឲ្យសម្ពាធឈាមរបស់យើងចឹងបានអ្នកកីឡាអ្នកដែលលេងកីឡាជាប្រចាំទៅវាស់សម្ពាធឈាមរបស់គាត់តែងតែសម្ពាធឈាមរបស់គាត់ទាបហ៎ចង្វាក់បេះដូងក៏ទាបដែរចង្វាក់បេះដូងគឺថាបើសិនជាអ្នកលេងកីឡាជាអាជីពវិញណាចង្វាក់បេះដូងនៅត្រឹមតែ40 45យ៉ាងច្រើនគឺ50នឹងជាអ្នកដែលលេងកីឡាជាអាជីពឬក៏អ្នកដែលហាត់ប្រាណដែលបានទៀងទាត់ដែលជាប្រចាំចង្វាក់បេះដូងរបស់គាត់បានចុះទាបដូច្នេះកាលណាបេះដូងចង្វាក់បេះដូងយើងចុះទាបមិនមែនជាជំងឺទេបើមិនជាយើងអត់មានហាត់អីទាំងអស់អត់មានហាត់ប្រាណអត់មានអីទាំងអស់ស្រាប់តែចង្វាក់បេះដូងរបស់យើងក្រោម60អានឹងក៏ជាជំងឺគេហៅថាបេះដូងដែរយើងដែរអានឹងក៏ជាផ្នែកជំងឺបេះដូងមួយនោះប៉ុន្តែបើសិនជាយើងហាត់ប្រាណជាប្រចាំចង្វាក់បេះដូងរបស់យើងវាចុះមកទៀតគឺដោយសារអីពេលដែលយើងហាត់ប្រាណទៅធ្វើឲ្យបេះដូងរបស់យើងជាមួយសរសៃឈាមរបស់យើងវាទន់ដូច្នេះសម្ពាធឈាមពេលបេះដូងច្បាច់ទៅគឺថាមានប្រសិទ្ធភាពច្បាច់មួយគឺថាឈាមនឹងគឺថាមកស្រោចស្រពលើរាងកាយរបស់យើងបានគ្រប់ទិសទៅដូច្នេះបេះដូងជាមួយនឹងខួរក្បាលវាទំនាក់ទំនងជាមួយគ្នាវាមានសោយណោះរបស់វាមានទំនាក់ទំនងបើសិនជាបេះដូងច្បាច់ឈាមនឹងវាទៅអត់ដល់គ្រប់រាងកាយរបស់យើងអត់គ្រប់វាទៀមទាត្រូវតែខួរក្បាលរបស់យើងនឹងអូតូម៉ាទិកវាប្រាប់មកបេះដូងថាអ្នកឯងត្រូវបោកសពឲ្យលឿនបន្តិចដើម្បីឲ្យឈាមមកគ្រប់បើមិនអញ្ចឹងទេនឹងខ្វះអញ្ចេះចេះចេះបេះដូងអូតូម៉ាទិកវានឹងច្បាច់បានយ៉ាងលឿនអញ្ចឹងអ្នកដែលមានបញ្ហាជំងឺខ្សោយបេះដូងឬក៏ស្អីហ្នឹងដែលបេះដូងចង្វាក់បេះដូងលើសពី100ហ្នឹងបានន័យថាបេះដូងច្បាច់ទៅអត់មានប្រសិទ្ធភាពច្បាច់ទៅខុយច្បាច់ទៅខុយឈាមទៅអត់គ្រប់អញ្ចឹងរាងកាយរបស់យើងអូតូម៉ាទិកវានឹងឲ្យយើងច្បាច់ឲ្យបានកាន់តែលឿនណាហ្នឹងហើយប៉ុន្តែចំពោះអ្នកដែលគេហាត់ប្រាណទៀងទាត់អេកសាយបានលេងកីឡាបានល្អធ្វើឲ្យសម្ពាធឈាមរបស់គេទៀតចង្វាក់បេះដូងគេដើរយឺតគឺដោយសារអីដោយសារបេះដូងរបស់គេហ្នឹងវាធ្វើការដោយមានប្រសិទ្ធភាពដូច្នេះគេច្បាច់តក្នុងរយៈពេលតែ40 45ឬក៏50ក្នុង1នាទីហ្នឹងគឺគ្រប់គ្រាន់ក្នុងរាងកាយដូច្នេះរាងកាយរបស់គេគឺថាបេះដូងដើរយឺតហើយសុខភាពល្អទៀតដូច្នេះចំណុចសំខាន់បងប្អូនគួរតែផ្លាស់ប្ដូរនៅទម្លាប់នៃការរស់នៅត្រូវតែចូលរួមក្នុងការធ្វើលំហាត់ប្រាណបើសិនជាយើងអាចធ្វើតាមរបៀបយូហ្គាឬក៏ហាត់ដើម្បីបញ្ចុះ
តម្លាងសាច់ដុំគ្រប់បែបយ៉ាងអីឲ្យទៅហាត់ប្រាណគឺថាធ្វើឲ្យសរសៃឈាមរបស់យើងកាលណាយើងហាត់ប្រាណបេះដូងយើងមិនដើរលឿនកាលណាដើរលឿនវាមិនច្បាច់ឈាមច្បាច់ឈាមនឹងធ្វើឲ្យសរសៃឈាមរបស់យើងវារីកវារីករួមរីករួមរីករួមប្រៀបបានដូចជាពេលព្រឹកព្រលឹមឡើងបងប្អូនដៃដែលធ្វើការហត់ឬក៏ហត់ក្នុងមួយថ្ងៃធ្វើឲ្យសាច់ដុំរបស់យើងនោះវា stress អញ្ចឹងព្រលឹមឡើងយើងតែងតែធ្វើគេហៅថាមួម៉ង់ដើម្បីធ្វើឲ្យសរសៃទសោងរបស់យើងនោះវាមិនទន់ធ្វើហ្នឹងតែធ្វើឲ្យនេះសរសៃឈាមរបស់យើងក៏ដូចគ្នាអញ្ចឹងដែរបើសិនជាយើងអត់មានធ្វើអីទាំងអស់យើងនៅអត់មានធ្វើសកម្មភាពហើយសរសៃឈាមពីមួយថ្ងៃទៅមួយថ្ងៃខ្លាញ់វាកាន់តែរុំភាពរំយឺតនៃសរសៃឈាមហ្នឹងវាកាន់តែរឹងនឹងហើយក៏ជាដើមចំតែធ្វើនេះដូច្នេះវិធីដែលនេះហ្នឹងគឺថាហាត់ប្រាណគឺជាវិធីមួយដែលល្អបំផុតដែលធ្វើឲ្យយើងគ្រប់គ្រងនៅសម្ពាធឈាមឲ្យបានល្អដូច្នេះបងប្អូនក្នុងប្រធានបទមួយនេះទិសដៅរបស់អង្គការសហភាពជាតិផ្នែកសុខភាពចង់ឲ្យបងប្អូនចង់ផ្ញើសារនេះជូនបងប្អូនឲ្យភ្ញាក់រលឹកឡើងឲ្យយល់អំពីការដែលឡើងសម្ពាធឈាមគឺជារឿងមួយដែលគ្រោះថ្នាក់ដល់អាយុជីវិតជាទីបំផុតដូច្នេះត្រូវតែពីពេលនេះទៅត្រូវតែផ្លាស់ប្ដូរនៅផ្នត់គំនិតដូចខ្ញុំនិយាយផ្នែកខាងលើអញ្ចឹងណាយើងត្រូវធ្វើយ៉ាងម៉េចមិនហ្នឹងបងប្អូនគួរតែយល់ហើយជាពិសេសគឺយើងត្រូវតែថែរក្សាខ្លួនឯងផងជាមួយនឹងក្រុមគ្រួសារដែលជាសមាជិកគ្រួសារដើម្បីកាត់បន្ថយនៅការគ្រោះថ្នាក់ដល់អាយុជីវិតដូចនឹងហើយជំងឺលើសឈាមហ្នឹងទី1គឺត្រូវធ្វើឲ្យយើងបែកសរសៃឈាមទី2ធ្វើឲ្យបាយសាច់ឈាមសំណាងបើសិនយើងសង្គ្រោះបានយើងស្លាប់មួយជំហៀងខ្លួនសួរថាតើវាមានផលប៉ះពាល់យ៉ាងណាខ្លះចំពោះសេដ្ឋកិច្ចគ្រួសារចំពោះអនាគតខ្លួនឯងចំពោះនឹងផលប៉ះពាល់ដល់ក្នុងក្រុមគ្រួសាររបស់យើងណាដូច្នេះបើស្រឡាញ់ខ្លួនបើស្រឡាញ់កូនស្រឡាញ់ក្រុមគ្រួសារគួរតែចាប់ផ្ដើមពីពេលនេះទៅនៅធ្វើការបំលាស់បំរែបំរួលនៃជីវិតរស់នៅរបស់យើងឥឡូវនឹងក្រំតែជាមូលហេតុដែលខ្ញុំនិយាយថាដែលធ្វើឲ្យសម្ពាធឈាមឡើងចុះដំណោះស្រាយតើយើងគួរធ្វើយ៉ាងម៉េចដើម្បីឲ្យសម្ពាធឈាមរបស់យើងវាថយចុះខ្ញុំនិយាយមូលហេតុជាមួយនឹងដំណោះស្រាយមិនមែនទាំងមូលហេតុបើសិនបងប្អូនដឹងពីមូលហេតុអូតូម៉ាទិកបងប្អូននឹងដឹងពីដំណោះស្រាយសំបីខ្ញុំមិនបាច់និយាយក៏បងប្អូនយល់ដែរយើងដឹងថាដំណោះស្រាយប៉ុន្តែសំណួរសួរថាតើយើងគួរតែញ៉ាំនៅចំណីអាហារណាដើម្បីជួយឲ្យសម្ពាធឈាមរបស់យើងវាថយចុះមានប្រសិទ្ធភាពនេះជាសញ្ញាសួរមួយដែលបងប្អូនត្រូវតែដាក់សំណួរនឹងឲ្យបងប្អូនត្រូវចាំក្នុងចំណីអាហាររបស់យើងគឺថាយើងរាល់ថ្ងៃហ្នឹងយើងកំពុងតែញ៉ាំចំណីអាហារមានថ្នាំពេទ្យនៅក្នុងចំណីអាហារទាំងអស់ហ្នឹងប៉ុន្តែដោយសារយើងមិនមានចំណេះដឹងផ្នែកសុខភាពយើងអត់ដឹងថាតើយើងគួរជ្រើសរើសយកនៅចំណីអាហារណាដែលញ៉ាំទៅដល់ឲ្យមានផាសុខភាពអាហ្នឹងវាតាក់ទងទៅជាមួយនឹងស្ត្រីមេផ្ទះក៏ដូចជាបងប្អូនគ្រប់ៗគ្នាត្រូវតែមានចំណេះដឹងសួរថាធ្វើយ៉ាងម៉េចដើម្បីឲ្យសម្ពាធឈាមយើងចុះទាបធ្វើយ៉ាងម៉េចដើម្បីឲ្យសរសៃឈាមរបស់យើងហ្នឹង flexible នៃនេះហ្នឹងវាបានល្អវាកុំឲ្យវារឹងធ្វើយ៉ាងម៉េចគឺថាដូចខ្ញុំនិយាយខាងដើមអញ្ចឹងចំណីអាហារជាពិសេសបងប្អូនក្នុងការរស់នៅរាល់ថ្ងៃហ្នឹងគឺចំណីអាហារគឺសំខាន់មែនតើគឺទី1បន្លែផ្លែឈើ
សួរថាបងប្អូនមានដឹងទេថាក្នុងបន្លែផ្លែឈើទាំងអស់ហ្នឹងអបន្លែណាដែលយើងញ៉ាំទៅដើម្បីឲ្យសម្ពាធឈាមយើងចុះយើងតែងតែដឹងថាក្នុងឈាមរបស់យើងបើសិនជាក្នុងសរីរាង្គរបស់យើងបើសិនជាយើងមានគេថាវីតាមីនជាតិរ៉ែមួយយ៉ាងដែលគេហៅថាប៉ូតាស្យូមប៉ូតាស្យូមបងប្អូនត្រូវចាំប៉ូតាស្យូមប៉ូតាស្យូមហ្នឹងគឺជាសារជាតិមួយដែលធ្វើឲ្យវាស្រូបជាតិទឹកចេញពីក្នុងសរសៃឈាមរបស់យើងវាជួយឲ្យសរសៃឈាមរបស់យើងហ្នឹងគឺ flexible មានភាពរំយឺតបានល្អ potassium ដូច្នេះក្នុងរាងកាយបើសិនជាយើងពិសានៅចំណីអាហារណាដែលវាមានអា potassium ហ្នឹងច្រើននៅក្នុងចំណីអាហារវាធ្វើឲ្យសម្ពាធឈាមរបស់យើងវាមិនផ្ទុកនៅទឹកច្រើនវាយកអំបិលចេញពីក្នុងឈាមរបស់យើងកាលណាអំបិលចេញពីក្នុងឈាមបានន័យថាសម្ពាធក្នុងឈាមរបស់យើងវាមិនទាញទឹកចូលដូចខ្ញុំនិយាយខាងដើមអំបិលហ្នឹងគឺជាដើមជំដែលធ្វើឲ្យទឹកទាញចូលមកក្នុងសរសៃឈាមដូច្នេះយើងត្រូវញ៉ាំចំណីអាហារណាដែលវាមានអាជាតិប៉ូតាស្យូមហ្នឹងដើម្បីទាញអំបិលចេញពីក្នុងសរសៃឈាមរបស់យើងទី1យើងត្រូវតមមិនញ៉ាំនៅចំណីដែលមានប្រៃដូចជាអំបិលដែលខ្ញុំនិយាយអញ្ចឹងទី2យើងត្រូវតែបង្កើននៅបន្លែដែលមានអាជាតិប៉ូតាស្យូមចុះបងប្អូនមានណាដែលកំពុងតែអានកំពុងតែមើលហ្នឹងមានដឹងថាតើក្នុងចំណីអាហារណាដែលមានអាជាតិប៉ូតាស្យូមហ្នឹងក្នុងបន្លែផ្លែឈើណាខ្លះបើសិនជាបងប្អូនដឹងសូមបងប្អូនដាក់ comment ឡើងមកខ្ញុំចង់ដឹងមើលតើក្នុងចំណោមបងប្អូនដែលកំពុងតែអង្គុយទស្សនាហ្នឹងបងប្អូនណាខ្លះដែលមានចំណេះដឹងផ្នែកសុខភាពដឹងថាក្នុងចំណីអាហារមួយណាដែលមានជាតិប៉ូតាស្យូមនៅក្នុងហ្នឹងច្រើនបើសិនជាបងប្អូនដឹងសូមអញ្ជើញដាក់ឡើងមកហើយបើសិនជាអត់ដឹងទេខ្ញុំនឹងប្រាប់ឲ្យបងប្អូនដឹងអំពីចំណីអាហារទាំងអស់ហ្នឹងដើម្បីធ្វើឲ្យយើងមានសុខភាពល្អដូច្នេះសារជាតិគេថាជាតិរ៉ែដែលប៉ូតាស្យូមហ្នឹងយើងពិសារនៅក្នុងចំណីអាហារបន្លែផ្លែឈើគឺជាវិធីមួយគឺល្អបំផុតបងប្អូនសួរថាអោះបើអញ្ចឹងចាំបាច់ទៅញ៉ាំចំណីអាហារធ្វើអីយើងទៅហ្វាមស៊ីទៅជួបលោកអសុទ្ធក្រារីលឹមសួរឲ្យគាត់ឲ្យប៉ូតាស្យូមកទឹកមកយើងមិនបាច់ពិបាកទៅរកចំណីអាហារអីណោពិបាកបើលោកលីពេញតែគាត់និយាយថាប៉ូតាស្យូមហ្នឹងវាមានច្រើននៅនេះហ្នឹងត្រូវការប៉ូតាស្យូមអញ្ចឹងមិនមែនអញ្ចឹងទេបងប្អូនប៉ូតាស្យូមបើសិនជាវាច្រើននៅក្នុងរាងកាយរបស់យើងក៏ធ្វើឲ្យបេះដូងរបស់យើងវាដើរយឺតយឺតយឺតប៉ូតាស្យូមគឺជាដើមជំដែលធ្វើឲ្យបេះដូងយើងដើរយឺតហើយបើសិនជាយើងទៅប្រើលើអញ្ចឹងនាំគ្នាទៅទិញប៉ូតាស្យូមយកមកហូបហូបដោយអត់មានវិជ្ជាបណ្ឌិតណែនាំគឺជារឿងមួយគ្រោះថ្នាក់ជាទីបំផុតបើនៅឯនេះគឺថាមានការប្រុងប្រយ័ត្នមែនទែនប៉ូតាស្យូមប្រើគេមានកម្រិតមានដុសរបស់វាបើសិនជាប្រើអត់ត្រូវធ្វើឲ្យយើងកាំងបេះដូងស្លាប់ដោយសារចង្វាក់បេះដូងដើរយឺតយឺតយឺតរហូតដល់យើងស្លាប់ដូច្នេះបើគេចង់សម្រាប់សັບអីអីចឹងណាខ្ញុំមិនចង់និយាយអំពីប៉ូតាស្យូមនោះឲ្យវែងនឹងវាចូលទៅជ្រៅពេកហើយដូច្នេះខ្ញុំគ្រាន់តែចង់ឲ្យដឹងថាយើងត្រឹមតែញ៉ាំបន្លែផ្លែឈើទៅបានហើយដែលវាមានសារជាតិនឹងដែលធ្វើឲ្យប៉ូតាស្យូមវាទាញជាតិទឹកចេញពីក្នុងសរសៃឈាមរបស់យើងមិនជាតិទឹកនៃជាតិអំបិលចេញពីសរសៃឈាមរបស់យើងដើម្បីឲ្យសម្ពាធឈាមនេះអូខេមានបងប្អូនណាដែលឆ្លើយគឺមុំពិសីបន្លែពណ៌ខៀវលោកគ្រូអូល្អមែនទែនខាត់ណាដែរអូបានន័យថាអរគុណអរគុណច្រើនដែលអ្នកដែលមានចំណេះដឹងផ្នែកសុខភាពក៏មិនតិចដែរហ្នឹងហើយសូមសរសើរហ្នឹងហើយក៏ជួយចែករំលែកប៉ុន្តែ
ការដែលបន្លែពណ៌ខៀវហ្នឹងយើងក៏ដឹងហើយអ្នកណាក៏ដឹងថាបន្លែពណ៌ខៀវប៉ុន្តែវាមិនមែនបន្លែពណ៌ខៀវណាសុទ្ធតែមានប៉ូតាស្យូមហ្នឹងគ្រប់ដែរហ្នឹងណាយើងគ្រាន់តែយើងដឹងថាបន្លែពណ៌ខៀវប្រភេទណាដែលវាមានប៉ូតាស្យូមហ្នឹងច្រើនដើម្បីយើងងាយស្រួលក្នុងការជ្រើសរើសយកមកញ៉ាំហើយជាមួយនឹងឲ្យបានច្រើនបន្តិចហ្នឹងហើយខ្ញុំគ្រាន់តែចង់ប្រាប់សាសាទៅវាមានប្រមាណវាច្រើនមុខបន្លែពណ៌ខៀវនិយាយហ្នឹងខ្ញុំសុំឲ្យមេដៃបន្លែពណ៌ខៀវគឺសឹងតែមានគ្រប់បន្លែពណ៌ខៀវសឹងមានប៉ូតាស្យូមគ្រប់សឹងគ្រប់ហ្នឹងណាប៉ុន្តែដែលវាមានច្រើនបំផុតនៅក្នុងផ្លែចេកបងប្អូនផ្លែចេកហ្នឹងហើយចេកហើយសួរថាចេកប្រភេទណាចេកប្រភេទណាក៏មានដែរប៉ុន្តែសួរថាចេកប្រភេទណាដែលញ៉ាំទៅឲ្យវាល្អគឺខ្ញុំសូមណែនាំគេហៅថាចេកណាំវ៉ាចេកណាំវ៉ាបងប្អូនចេកណាំវ៉ាគឺជាចេកដែលពិសាទៅគឺល្អប៉ុន្តែត្រូវជ្រើសរើសយកចេកណាំវ៉ាណាកុំឲ្យវាទុំពេកណាទឹកនឹងចាប់ដើមទុំសាគីលឬក៏ទុំល្មមបានហើយកាលណាវាទុំខ្លាំងពេកធ្វើឲ្យផ្លែចេកហ្នឹងវា convert ឲ្យវាផ្អែមអញ្ចឹងណាផ្លែឈើណាដែលវាទុំជោវាធ្វើឲ្យបំលែងទៅជាជាតិស្ករហើយជាតិស្ករច្រើនដូច្នេះវានឹងប៉ះពាល់អ្វីដែលខ្ញុំនិយាយថាឲ្យកាត់បន្ថយជាតិស្ករហ្នឹងស្រាប់តែញ៉ាំអាចេកសិតអាចេកបងប្អូនដែលមានជំងឺកំពុងតែលើសគេថាជាតិស្ករនៅក្នុងឈាមទៀតហើយលើតាលោកលីពេញតែនិយាយថាឲ្យញ៉ាំចេកលេងពួយចេកមកនេះលើសជាតិស្ករអាហ្នឹងក៏ជាដើមចោមដូច្នេះខ្ញុំណែនាំថាគួរតែញ៉ាំចេកប៉ុន្តែចេកណាំវ៉ាប៉ុន្តែកុំឲ្យវាទុំពេកហ្នឹងហើយឲ្យវាត្រឹមសគីលសគីលទៅបានហើយកុំរហូតទៅដល់វាចុចខ្មៅខ្មៅអាហ្នឹងឲ្យទុំជួណាបាទដូច្នេះផ្លែចេកឬក៏ផ្លែប៊ឺហើយជាមួយមួយទៀតបើសិនជានៅអូស្ត្រាលីបន្លែហ្នឹងគឺប្រភេទបន្លែមួយថោកហើយល្អមិនសូវមានអ្នកដឹងប្រមាណទេគឺបន្លែអីគេបងប្អូនមានដឹងទេនៅអូស្ត្រាលីហ្នឹងគឺថោកមែនតើមកបាច់ប្រពន្ធណានេះណាស់តែយើងអត់ដឹងរបៀបដើម្បីយកមកប្រើណា salary ប្រភេទ salary salary បើសិនបងប្អូនចេះយកមកប្រើយើងយកស្លមជូឬក៏យើងយកមកភ្លាអីអីហ្នឹងគឺថា salary ហើយបើសិនជាយើងអាចយកមកកិនជាទឹកផឹក salary គឺមានជាតិប៉ូតាស្យូមជាតិរ៉ែប៉ូតាស្យូមហ្នឹងមានច្រើនណាស់ហ្នឹងអា salary បងប្អូនមានស្គាល់ទេប៉ុន្តែបងប្អូននៅស្រុកខ្មែរមិនដឹងជាស្គាល់ salary ឬក៏អត់ទេណាប៉ុន្តែបើចំពោះបងប្អូននៅអូស្ត្រាលីគឺថាជាប្រភេទបន្លែមួយថោកប៉ុន្តែបងប្អូនអាហ្នឹងវាមានអា fiber វាមានគ្រប់វីតាមីនទាំងអស់ salary ហ្នឹងធម្មតាអ្នកដែលគេមានចំណេះដឹងផ្នែកសុខភាពគេឲ្យតម្លៃអា salary ហ្នឹងរហូតដល់ពេលអាហារពេលព្រឹកពេលថ្ងៃអីហ្នឹងគេរុំយកទៅតាមឡាញ់ស្ថានរបស់គេញ៉ាំជាពិសេសគឺស្ត្រីដែលចង់សម្រក់គីឡូឬក៏ចង់ថែរាងអីហ្នឹងណាគេញ៉ាំ salary បានច្រើនហ្នឹងហើយធ្វើឲ្យមានគេហៅថាជាតិរ៉ែច្រើនជាពិសេសគឺប៉ូតាស្យូមច្រើនហ្នឹងហើយជួយធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងវាចុះដូច្នេះចំណីអាហារបងប្អូនត្រូវចាំថាបន្លែដែលមានពណ៌ខៀវហើយគេលើកទឹកចិត្តថាយើងគួរតែចំណីបន្លែក្នុងមួយថ្ងៃមួយទៀបហ្នឹងបន្លែដែលនៅខាងមុខយើងដែលយើងញ៉ាំហ្នឹងគួរតែចម្រុះពណ៌វាឲ្យវាមានគ្រប់ពណ៌គេហៅថាយ៉ាងតិចណាក៏4ទៅ5ពណ៌អញ្ចឹងបើសិនយើងអាចមួយមុខតិចមុខតិចទៅមួយតិចមកមួយទៀបសួរថាយើងត្រូវគួរញ៉ាំប្រមាណដើម្បីឲ្យវាគ្រប់ក្នុងមួយថ្ងៃអញ្ចឹងក្នុងមួយទៀបប៉ុនបានដៃរបស់យើងហ្នឹងមានបន្លែចម្រុះពណ៌មកគឺតើគ្រប់ហើយហ្នឹងហើយដូច្នេះបងប្អូនអ្វីដែលយើង
បរំបំផុតដែលអង្គការសហប្រជាជាតិហ៊ូគេបរំបំផុតគឺអ្នកដែលមានជំងឺលើសឈាមហើយមិនបានតាមដានឲ្យបានត្រឹមត្រូវធ្វើការព្យាបាលឲ្យបានត្រឹមត្រូវនេះហើយដែលជាការមួយដែលធ្វើឲ្យមានការកើនឡើងនៃការស្លាប់នឹងជាមួយនឹងអ្នកកើតជំងឺនឹងគឺខ្លាំងកើនច្រើនមែនទែនបាទអូខេអញ្ចឹងបញ្ហាដែលដោះស្រាយបញ្ហាជំងឺលើសឈាមលើសសម្ពាធឈាមសំខាន់បំផុតគឺការផ្លាស់ប្ដូរនៃទម្លាប់នៃការរស់នៅផ្លាស់ប្ដូរនៃទម្លាប់នៃការរស់នៅដូច្នេះបងប្អូនគួរតែចាប់ពីពេលនេះទៅយើងត្រូវតែស្វែងយល់អំពីសុខភាពជាពិសេសគឺថាបញ្ហាជំងឺលើសលើសសម្ពាធឈាមហ្នឹងគឺជាជំងឺមួយដែលគឺថាទលំទលីមែនតែនដោយសារជំងឺនេះមិនមែនជាជំងឺឆ្លងធ្វើឲ្យយើងនឹងមិនសូវជាប្រុងប្រយ័ត្នហេតុអីបានជាគេដាក់សំណួរសួរថាបច្ចុប្បន្នបច្ចេកវិទ្យារីកចម្រើនសំបីតាមម៉ាស៊ីនវាស់សម្ពាធឈាមគឺមានកូននៅនឹងជើងហេតុអីបានជាអ្នកមានជំងឺលើសសម្ពាធឈាមនឹងបែរជាមិនថយចុះវាកើនឡើងគុណនឹង2តាមការសិក្សាស្រាវជ្រាវរបស់អង្គការ WHO បាននិយាយថាដោយសារមនុស្សយើងមានភាពស៊ាំជាមួយនឹងការស្ដាប់ឮអាលើសបញ្ហាលើសសម្ពាធឈាមជំងឺនឹងដែលយើងមើលមិនឃើញមើលមិនដឹង 95% គឺថាអត់មានរោគសញ្ញា 95% បងប្អូនត្រូវគិតមើលអ្នកដែលលើសសម្ពាធឈាមគឺអត់មានរោគសញ្ញាទេយើងរោគឃើញជំងឺសម្ពាធឈាមហ្នឹងគឺដោយសារតែក្នុងការយើងទៅឆែកសុខភាពឬក៏វាស់សម្ពាធឈាមបានយើងដឹងទេប៉ុន្តែចំពោះរោគសញ្ញាគឺថាឧទាហរណ៍រោគសញ្ញាខ្ញុំមិនដឹងឥឡូវខ្ញុំភ្លេចប្រាប់អំពីរោគសញ្ញាលើសម្ពាធឈាមប៉ុន្តែបងប្អូនតែងតែដឹងគ្រប់គ្នាហើយជំងឺលើសម្ពាធឈាមហ្នឹងអារោគសញ្ញាវាចេញមកយ៉ាងម៉េចគឺថាស្ងាត់ស្ងៀមជាទីបំផុតគឺដោយសារអីអាការៈកើតនៃសម្ពាធឈាមហ្នឹងវាមិនមែនកើតក្នុងមួយថ្ងៃទេវាត្រូវការរយៈពេល4ឆ្នាំ5ឆ្នាំ10ឆ្នាំ5ទៅ10ឆ្នាំ20ឆ្នាំមកដោយសារអីដោយសារទម្លាប់នៃការរស់នៅរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃយើងវាធ្វើឲ្យរាងកាយរបស់យើងតាមពិតទៅរាងកាយរបស់យើងគឺជាម៉ាស៊ីនមួយដែលគេថាស៊ូបំផុតស៊ូជាទីបំផុតដោយសារដែលរាងកាយរបស់យើងវាស៊ូនឹងហើយដែលធ្វើឲ្យយើងคลายទៅជាជន់រងគ្រោះមួយដោយសារភាពស្ងាត់ស្ងៀមរបស់រាងកាយរបស់យើងធ្វើការដោយប្រឹងស្ងាត់ស្ងៀមជាទីបំផុតអានឹងប្រៀបបានដូចជាឪពុកម្ដាយដែលធ្វើការធ្វេសប្រហែសក្នុងការព្រៀនបដៅកូនស្រឡាញ់កូនស្ងាត់ស្ងៀមជាទីបំផុតធ្វើអ្វីៗតាមទំនឹងចិត្តរបស់កូនធ្វើឲ្យពីមួយថ្ងៃទៅមួយថ្ងៃកូនคลายទៅជាជន់រងគ្រោះដោយសារយើងជាឪពុកម្ដាយយ៉ាងណាមិញរាងកាយរបស់យើងក៏អញ្ចឹងដែរដោយសារមានភាពអត់ធ្មត់ខ្លាំងពេករឿងលមមតែងតែដោះស្រាយបានពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងទៅពីមួយថ្ងៃទៅមួយថ្ងៃលទ្ធផលចុងក្រោយធ្វើឲ្យរាងកាយរបស់យើងคลายទៅជាជន់រងគ្រោះដោយសារការដែលយើងរាងកាយរបស់យើងវាល្អខ្លាំងពេកប៉ុន្តែទោះបីយ៉ាងណាក៏ដោយក្នុងរយៈពេលតែមួយរយៈពេលណាមួយនោះទេវាមិនអាចគ្រប់គ្រងរហូតដល់នេះទេវានឹងលទ្ធផលចេញមកហើយហេតុមានហេតុវានឹងមានផលដូច្នេះអានឹងហើយដែលជាដើមចំធ្វើឲ្យជំងឺលើសសម្ពាធឈាមវាមិនធំថយវាតែងតែកើនឡើងដូច្នេះ
អខ្ញុំលើកទឹកចិត្តជូនបងប្អូនថាបងប្អូនមួយចំនួនគាត់មានសមត្ថភាពគាត់មានលុយប្រើទាំងដៃទាំងខ្ទាស់ទាំងខ្ទាស់ប៉ុន្តែចំពោះការដែលចំណាយលុយមកលើទិញម៉ាស៊ីនវាស់ឈាមមួយលក់វាស់សម្ពាធឈាមមួយគាត់មើលរំលងអានឹងជារឿងមួយដែលគួរឲ្យអយុត្តិធម៌ចំពោះរាងកាយរបស់គាត់អយុត្តិធម៌ចំពោះទ្រព្យសម្បត្តិដែលគាត់ដែលខិតខំរកតាំងប្រមាណមកដែលបានកំពុងតែមានហើយហ្នឹងកំពុងតែគេថាប្រមាថនៅលើរាងកាយរបស់ខ្លួនប្រមាថទៅលើអនាគតរបស់ខ្លួនដោយសារយើងមិនបានគិតហើយបងប្អូនមួយចំនួនថ្មីបើគាត់មិនសូវមានប្រកាសមែនប៉ុន្តែគាត់ប្រឹងទិញម៉ាស៊ីននេះយកមកប្រើសម្រាប់រាងកាយរបស់គាត់សម្រាប់ក្រុមគ្រួសាររបស់គាត់អាហ្នឹងហើយគឺជាការមួយដែលខ្ញុំលើកទឹកចិត្តអញ្ចឹងបងប្អូនគួរតែកុំមើលរំលងគួរតែមានម៉ាស៊ីនវាស់សម្ពាធឈាមនេះគ្រប់គ្នាហើយជាពិសេសលើកទឹកចិត្តឲ្យក្មួយៗបងប្អូនដែលក្មេងៗដែលយើងនៅក្មេងយើងងាយក្នុងការស្ដាប់ងាយក្នុងការយល់អំពីការបកបង្ហាញរបស់ខ្ញុំលើកទឹកចិត្តឲ្យក្មួយៗបងៗគួរតែស្ដាប់ហើយរៀនដើម្បីធ្វើជាគ្រូពេទ្យម្នាក់នៅក្នុងក្រុមគ្រួសារតាមដានសម្ពាធឈាមឲ្យឪពុកឲ្យម្ដាយឲ្យយាយឲ្យតារបស់ក្រុមគ្រួសាររបស់យើងគ្រប់គ្នាណាតាមរយៈបើសិនជាអ៊ំៗចាស់គាត់មិនសូវចេះគាត់មិនសូវដឹងអីចឹងក្មួយៗគួរតែណាធ្វើអញ្ចឹងហើយយើងបង្រៀនគាត់នឹងឲ្យវាស់ឲ្យគាត់ហើយបង្រៀនគាត់ជារឿយៗយូរទៅគាត់អាចធ្វើដល់ខ្លួនឯងបានណាហ្នឹងហើយដូច្នេះកាលណាដែលយើងមានម៉ាស៊ីនវាស់ឈាមមួយនៅក្នុងគ្រួសារពេលណាដែលយើងមានអាការៈដូចជាមិនសូវស្រួលខ្លួនឬក៏ឈឺក្បាលវិលមុខស្វាងភ្នែកឬក៏រួយកអីចឹងរួយកវាជាមូលហេតុផ្សេងផ្សេងជួនកាលយើងគ្រាន់តែផ្ដាសាយឈឺសាច់ដុំក៏ធ្វើឲ្យយើងមានអាការៈឈឺសរសៃសរសូងស្មារួយកឈឺក្បាលអញ្ចឹងអាហ្នឹងក៏ជាអាចមកផ្ដាសាយដែរប៉ុន្តែលើសសម្ពាធឈាមអាការៈដែលលើសសម្ពាធឈាមហ្នឹងវាធ្វើឲ្យយើងរួយកយើងស្វាងភ្នែកយើងឈឺក្បាលបេះដូងរបស់យើងហ្នឹងវាដើរលឿនបើស្អីយើងមានអាការៈអញ្ចឹងយើងយកម៉ាស៊ីនវាស់ឈាមរបស់យើងហ្នឹងយកមកយើងសាកវាស់មើលតើយើងឈឺក្បាលយើងរួយកហ្នឹងគឺរួយដោយសារអីដោយសារលើសសម្ពាធឈាមទេបើស្អីវាស់ទៅឃើញសម្ពាធឈាមរបស់យើងហ្នឹងវានៅធម្មតាវានៅដូចជារាល់ថ្ងៃដែលយើងធ្លាប់វាស់មកនឹងពេលហ្នឹងវាប៉ុណ្ណឹងថ្ងៃហ្នឹងមានអាការៈអញ្ចឹងដល់វាស់ទៅស្រាប់តែឃើញសម្ពាធឈាមយើងនៅធម្មតានឹងហើយដែលធ្វើឲ្យយើងហ្នឹងមានអារម្មណ៍ថាអូខេអគុណព្រះជាម្ចាស់យើងអត់ត្រូវលើសសម្ពាធឈាមទេរោគសញ្ញាដែលមានហ្នឹងគឺដោយសារជំងឺផ្ដាសាយឬក៏ដោយសារសាច់ដុំរបស់យើងអីផ្សេងៗដូច្នេះឃើញទេបងប្អូនគ្រាន់តែចំណេះដឹងតិចមួយប៉ុណ្ណឹងធ្វើឲ្យយើងមានភាពកក់ក្ដៅយើងអត់មានបារម្ភថាអូយើងនឹងខ្លាចលើសសម្ពាធឈាមខ្លាចបែកសរសៃឈាមស្លាប់មិនមានខ្លួនអីដូច្នេះអានេះធ្វើឲ្យបងប្អូនមានអារម្មណ៍ថា feel free ស្រឡះនៅក្នុងខួរក្បាលបើសិនតែបងប្អូនចេះដូច្នេះខ្ញុំម្ដងហើយម្ដងទៀតគួរតែលើកទឹកចិត្តឲ្យបងប្អូនគួរតែត្រូវមានម៉ាស៊ីនវាស់ឈាមនឹងមួយនៅក្នុងក្រុមគ្រួសារហើយគួរតែបង្រៀនឲ្យចេះប្រើគ្រប់គ្នាពេលដែលយើងមានគេថារោគសញ្ញាអីមិនប្រក្រតីយកមកវាស់ត្រូវចាំថាពេលដែលយើងទៅជួបបញ្ជាបណ្ឌិតទី1បញ្ជាបណ្ឌិតតែងតែវាស់សម្ពាធឈាមរបស់យើងហើយព្រោះថាម៉ាស៊ីនវាស់ឈាមនឹងវាអាចជួយឲ្យបញ្ជាបណ្ឌិតដឹងអំពីអាការៈនៅក្នុងរាងកាយរបស់អ្នកជំងឺបានច្រើនណាស់អ្វីដែលទៅជួបបញ្ជាបណ្ឌិតទី1បើសិនសម្ពាធឈាមធម្មតាបេះដូងលោតធម្មតាហើយ
វេជ្ជបណ្ឌិតមានអារម្មណ៍ថា free ហើយអូខេ safe ហើយអ្នកជំងឺហ្នឹងมันមានស្អីដែលគួរឲ្យបារម្ភខ្លាំងទេចាប់ផ្ដើមរករោគសញ្ញាមួយដើម្បីស្វែងរកនៅជំងឺដែលគាត់មកជួបយើងណាដូច្នេះការវាស់ឈាមការរាប់នៅចង្វាក់បេះដូងគឺជាការមួយដែលធ្វើឲ្យដឹងថារាងកាយរបស់យើងមានបញ្ហាឬក៏អត់ហើយបងប្អូនដឹងថាតើចង្វាក់បេះដូងរបស់យើងប្រមាណដើម្បីឲ្យដឹងថាចង្វាក់បេះដូងរបស់យើងធម្មតាជាធម្មតាគេឲ្យយើងពី60ទៅ90បើតាមការសិក្សាស្រាវជ្រាវមកខ្លះគេនិយាយថាពី60ទៅ100ណាប៉ុន្តែចំពោះខ្ញុំកាលពីខ្ញុំរៀនតាំងពី30ឆ្នាំជាងមុនគេឲ្យត្រឹមតែពី60ទៅ90គឺជាចង្វាក់បេះដូងដែលល្អបំផុតប៉ុន្តែត្រឹមតែ60 65 70ខ្ទង់ហ្នឹងគឺល្អហើយបើសិនបងប្អូនហាត់ប្រានជាប្រចាំអីចឹងចង្វាក់បេះដូងរបស់យើងវាដើរចុះមកនៅក្រោមត្រឹមតែ50 55យើងមានអារម្មណ៍ថាស្រស់ស្រាយធម្មតាបានន័យថាបេះដូងរបស់យើងកំពុងតែធ្វើការបានល្អណាដូច្នេះនេះជាចំណេះដឹងមួយក្នុងរាត្រីនេះខ្ញុំសង្ឃឹមថាបងប្អូនដែលបានទស្សនាហើយសូមជួយ like share ជាមួយនឹងដើម្បីឲ្យបងប្អូនមួយចំនួនគាត់បានរៀនសូត្រទាំងអស់គ្នាបើសិនជាបងប្អូនចង់បានគឺថាចំណេះផ្នែកវិទ្យាសាស្ត្រជាប្រចាំគ្រាន់តែចុច like វាដូចខ្ញុំអញ្ចឹងភេកលីពេញតែណាហើយឬក៏like ឬក៏ follow លីពេញតែឬក៏ Lim Pharmacy Australia បងប្អូននឹងមានគេហៅថាការដែលណែនាំអំពីសុខភាពជាប្រចាំរៀងរាល់ថ្ងៃពុទ្ធនៅប្រទេសអូស្ត្រាលីនឹងឯម៉ោង8ល្ងាច30ល្ងាចរៀងរាល់ថ្ងៃពុទ្ធដែលមានលោកអសុទ្ធការីគាត់ full time ក្នុងការណែនាំក្នុងការថែសុខភាពដូច្នេះបងប្អូនសូមអរគុណបងប្អូនដែលបានតាមដានតាំងពីដើមមកដល់ពេលនេះហើយបងប្អូនក្រោយពីខ្ញុំលើកទឹកចិត្តមួយទៀតក្រោយពីទស្សនានៅក្នុងឃ្លីបវីដេអូរបស់ខ្ញុំក៏ដូចជាលោកអសុទ្ធការីលឹមសួរក្រោយពីយើងតាមដាននឹងហើយក្រោយពីឈប់ការតាមដាននឹងហើយយើងចាប់ផ្ដើមបូកសរុបមកចំណាយពេលតាំងពីដើមដល់ចប់យល់បានស្អីខ្លះហើយចេះបានអីខ្លះហើយអ្វីដែលថ្មីបន្ថែមដូច្នេះយើងត្រូវសរុបហើយយើងចាំទុកក្នុងគូក្បាលរបស់យើងជាចំណេះមួយមិនធ្ងន់នៅក្នុងរាងកាយរបស់យើងដូច្នេះនៅហើយដែលជាទិសដៅរបស់ខ្ញុំ ក្រំតែចង់ឲ្យបងប្អូនមានចំណេះដឹងផ្នែកសុខភាពក្នុងនាមយើងដូចជាខ្មែរដូចគ្នាយើងចែករំលែកនៅអ្វីដែលយើងអាចធ្វើបានខ្ញុំជឿថាវិជ្ជាមន្តជាច្រើនដែលគាត់មានសមត្ថភាពជាងខ្ញុំជាងលោកអសុទ្ធការីទៅទៀតប៉ុន្តែដោយអកុសលគាត់អត់មានគេថាឱកាសដើម្បីឡើងមកបបបង្ហាញហើយខ្ញុំក៏សូមលើកទឹកចិត្តបងប្អូនក្រុមគ្រូពេទ្យណាដែលមានចំណេះជំនាញអាចបរិច្ចាគនៅពេលវេលាអាចនេះហ្នឹងជួយចែករំលែកគ្នាទាំងអស់គ្នាទៅហ្នឹងហើយដើម្បីឲ្យសហគមន៍របស់យើងពីមួយថ្ងៃទៅមួយថ្ងៃគឺមានការរីកចម្រើនផ្នែកការថែទាំសុខភាពហ្នឹងហើយមែនតើទៅសេចក្តីល្អគឺមានច្រើនណាស់មានច្រើនអ្វីដែលយើងធ្វើរាល់ថ្ងៃហ្នឹងគឺថាសេចក្តីល្អគឺមានច្រើនណាស់ប៉ុន្តែជំកល់ទៅយើងអ្វីដែលយើងចេះអ្វីចំណែកណាដែលយើងអាចយើងធ្វើហ្នឹងហើយអាហ្នឹងគឺថាយើងរួមគ្នាធ្វើអំពើល្អគឺថាបុណ្យកុសលរបស់យើងសម្រាប់ទៅថ្ងៃមុខជាតិមុខក៏ចឹងដែរហ្នឹងហើយហើយក៏សូមធៀបទៅប្រធានបណ្ឌិតមួយនាមមួយខ្ញុំចង់សម្រួមវាឲ្យខ្លីប៉ុន្តែក្នុងពេលនេះយើងនិយាយលោដល់ពេលនេះអស់រយៈពេល
2ម៉ោងតាមពិតទៅខ្ញុំគិតថាក្នុងចិត្តត្រឹមតែកន្លះម៉ោងយ៉ាងច្រើននឹង45នាទីណាប៉ុន្តែខ្ញុំចង់និយាយនៅអ្វីដែលអឺបង្ហាញឲ្យបងប្អូននៅច្បាស់ហើយយើងបងប្អូននឹងយល់អូខេអឺឥឡូវហ្នឹងខ្ញុំអឺមិនតាន់បានឆ្លើយនៅសំណួរបងប្អូនផងហើយខ្ញុំនឹងចែកមើលមិនដឹងជាមានបងប្អូនសួរនៅសំណួរអ្វីខ្លះហើយម្ដងទៀតខ្ញុំក៏សូមអភ័យទោសចំពោះហ្វេនហ្វេនដែលផ្ញើសារមកជាច្រើនមកសួរតាមរយៈ Messenger របស់ខ្ញុំធៀបទៅខ្ញុំរវល់មែនតើហើយបើសិនជាបងប្អូនមួយចំនួនខ្ញុំមិនបានឆ្លើយគ្រប់ទាំងអស់ក៏សូមខន្តីអភ័យទោសហ្នឹងសូមអធិស្ឋានផងព្រោះថាធៀបទៅខ្ញុំមិនដឹងត្រូវនិយាយថាម៉េចខ្ញុំរវល់មែនតើខ្ញុំរវល់ហ្នឹងហើយហើយក៏សូមអធិស្ឋានផងបើសិនជាមានអ្នកសួរហើយអត់បានឆ្លើយបានគ្រប់ព្រោះថាអឺរវល់ហ្នឹងហើយមានតែស្ពាថាសូមទោសហើយម្ដងទៀតអ្វីដែលខ្ញុំនិយាយក៏ដូចជាលោកអសតការីឡើងមកបបបង្ហាញនៅក្នុងប្រធានបទហ្នឹងគឺមិនមែនសម្រាប់ធ្វើការព្យាបាលជូនបងប្អូនទេណាហ្នឹងហើយនេះគ្រាន់តែជាការចែករំលែកនៅចំណេះដឹងផ្នែកវេជ្ជសាស្ត្រដើម្បីឲ្យបងប្អូនចេះថែរក្សាសុខភាពដោយខ្លួនឯងដូចខ្ញុំរូបខ្ញុំធ្លាប់បានអង្គការគេហៅអង្គការ Liverwell ដែលគេជូននៅគេថា certificate ឲ្យខ្ញុំខ្លាយទៅជាគេហៅថា hero hepatitis ហ៎អឺយើងគួរគិតអញ្ចេះសំបីចិត្តគេគេគ្រាន់តែឃើញយើងមានអ្នកគេ follow គេតាមទស្សនាយើងច្រើនហើយយើងនិយាយដើម្បីឲ្យជួយផ្នែកសុខភាពហ៎ជនជាតិអូស្ត្រាលីគេលើកមោទនភាពស្វ័យបើយើងនិយាយជាភាសាខ្មែរសម្រាប់សហគមន៍ខ្មែររបស់យើងមែនណាប៉ុន្តែគេកោតសរសើរគេថែមទាំងឲ្យងារយើងជាគេហៅថា hero hepatitis ឲ្យយើងជាគេហៅយើងថាជា health promoter the healthcare promoter គឺថាអ្នកដែលផ្សព្វផ្សាយផ្នែកសុខភាពគេឲ្យតម្លៃយើងហ្នឹងហើយដូច្នេះក្នុងនាមយើងខ្មែរដូចគ្នាអ្វីដែលយើងអាចយើងគ្រាន់តែជួយ share ជួយចែករំលែកទៅអាហ្នឹងក៏ជាគុណប្រយោជន៍មួយដែរហ្នឹងហើយគេជាជនចិត្តគេគ្រាន់តែឃើញយើងធ្វើនៅអំពើល្អគេ appreciate គេអរគុណយើងទៀតតែយើងចំណាយពេលដល់ដូចលោកអសតការីគ្រាន់តែគេហៅបានដែលគេថាមេដាយដែលគេប្រគល់ជូនហ្នឹងមិនដឹងរាប់មិនអស់ទេដល់រហូតដល់ប៉ុន្តែអ្វីដែលគេជូនអាហ្នឹងគឺអ្វីដែលគេលើកតម្កើងគេឲ្យតម្លៃនៃការបរិច្ចាគនៅពេលវេលារបស់យើងដូច្នេះបងប្អូនក្នុងនាមយើងខ្មែរដូចគ្នាយើងគ្រាន់តែ share ទៅហើយខ្ញុំក៏មិនចង់ល្បីអីដែរគ្រាន់តែចង់ឲ្យឃ្លីបហ្នឹងបានទៅដល់បងប្អូនគ្រប់គ្នាស្ដាប់ហើយរៀនសូត្រចេះអាហ្នឹងគឺជាក្តីបំណងរបស់ខ្ញុំសប្បាយចិត្តលោកអសតរ័យសុតការីលឹមសួរគាត់ក៏សប្បាយចិត្តដែរលោកអសតការីជាមួយខ្ញុំគឺជាមនុស្សដែលគេថាមានទិសដៅដូចគ្នាមានគំនិតដូចគ្នាដែរគឺថាចង់ចែកចាយនៅចំណេះដឹងដល់បងប្អូនខ្ញុំនិយាយទៅវាវែងឆ្ងាយប៉ុន្តែគ្រាន់តែសង្ខេបខ្ញុំមានគេថាកុសលចិត្តមានចិត្តនឹងវាកើតឡើងនៅក្នុងបេះដូងរបស់ខ្ញុំក្នុងចិត្តរបស់ខ្ញុំតាំងពីខ្ញុំនៅជានិស្សិតក្រីក្រឡើយទេតាំងពីជាង30ឆ្នាំមុនខ្ញុំមានបំណងថាខ្ញុំមូលហេតុដែលខ្ញុំវាចិត្តកើតអកុសលចិត្តចេញពីក្នុងខ្លួនរបស់ខ្ញុំក្នុងចិត្តរបស់ខ្ញុំចង់ជួយអ្នកដទៃដោយសាររូបខ្លួនខ្ញុំផ្ទាល់ខ្ញុំជាក្មេងម្នាក់ដែលកំព្រាឪពុកម្ដាយកំព្រាម្ដាយតាំងពីខ្ញុំនៅតូចអាយុ7 8ឆ្នាំរស់នៅគឺជំងឺកាលនោះបែកពីចំណងពលពតគឺថា
្មានថ្នាំគ្មានសង្កូវពិបាកមែនទែនដល់តែពេលយើងបានខ្លាយទៅជាអ្នកដែលជានិស្សិតពេទ្យយើងរៀនណាយើងចង់ពេលហ្នឹងយើងចង់យកនៅចំណេះរបស់យើងមកចែកជូនអ្នកដែលគ្នាកំពុងតែមានបញ្ហាសុខភាពក៏សល់ចិត្តនឹងវាតែងតែវាកើតឡើងក្នុងចិត្តរបស់ខ្ញុំវាតាំងតាពីនេះមកប្រហែលជាដោយសារការលំបាកពេករបស់ខ្ញុំខ្ញុំយល់ពីអារម្មណ៍អ្នកដែលមានជំងឺហើយគ្មានខ្វះនៅវេជ្ជបណ្ឌិតជួយណែនាំជួយព្យាបាលអញ្ចឹងហើយដែលធ្វើឲ្យកសលចិត្តនឹងវាចិត្តកើតឡើងមកយើងចិត្តយល់ពីអារម្មណ៍យើងកាលនោះទៅចំពោះអ្នកដែលគ្នានេះហ្នឹងរហូតទៅដល់មានកម្រងមានគំនិតមួយថាក្រោយពីយើងរៀនចប់ហើយយើងបបួលមិត្តភ័ក្តិដែលរៀនជាមួយគ្នាហ្នឹងយើងបើកជា clinic មួយធ្វើការបរិច្ចាគពិនិត្យដោយមិនគិតថ្លៃហ្នឹងហើយប៉ុន្តែកម្រងការគិតគេថាភាសាគេតែងតែនិយាយថាគ្មានអ្វីដែលគេថាល្អឥតខ្ចោះដូចជាការសម័យទេប៉ុន្តែការពិតក្រោយពីការសិក្សាហើយពេលដែលយើងចេញមកគឺថាម្នាក់ម្នាក់គឺថាសវេសវារៀងរៀងខ្លួនគឺដោយសារអីដោយសារសេដ្ឋកិច្ចគ្រួសារគ្រប់បែបយ៉ាងទាំងអស់អាហ្នឹងដូច្នេះដូចពាក្យគេថាឲ្យតែយើងមានគំនិតចង់គឺថា10ឆ្នាំ20ឆ្នាំ30ឆ្នាំក៏វាមិនយឺតពេលដែរប៉ុន្តែនេះជាសំណាងមួយដែរដែលខ្ញុំបានជួបលោកអសិទ្ធការីហ្នឹងដែលជាមនុស្សដែលមានសុចន្ទៈដូចគ្នាក៏គាត់លើកទឹកចិត្តឲ្យយើងបានជួបគ្នាធ្វើអំពើល្អជាមួយគ្នារហូតរៀងរហូតដល់សប្ដាហ៍ហ្នឹងហ្នឹងហើយអូខេខ្ញុំក៏សូមស្លេះត្រឹមប៉ុណ្ណេះហ្នឹងហើយហើយមួយទៀតខ្ញុំមានថ្ងៃណាមួយខ្ញុំនឹងសូមបកស្រាយឲ្យបងប្អូនសំណួរនេះវាមានច្រើនពេកដូច្នេះខ្ញុំនឹងឆ្លើយនៅសំណួរបងប្អូនបងប្អូនតែងតែសួរខ្ញុំថាជាពិសេសអ្នកដែលទំនឹងស្គាល់គ្នាស្គាល់ថ្មីក៏ដូចជាស្គាល់ចាស់គាត់តែងតែសួរខ្ញុំថាអីឥឡូវឲ្យខ្ញុំហៅឈ្មោះមួយណាឈ្មោះលីពេញតាឈ្មោះតែលីផេងឈ្មោះប្រាក់ពិសិដ្ឋអញ្ចឹងឲ្យខ្ញុំហៅឈ្មោះអ្នកឯងមួយណាគឺសឹងគ្រប់គ្នាច្រើនណាដែលទំនឹងស្គាល់ណាប៉ុន្តែបើសិនជាអ្នកដែលស្គាល់ខ្ញុំពីមុនមកក្នុងជានិស្សិតដូចគ្នាឬក៏អ្នកដែលរៀនក្នុងសាលាជាមួយគ្នាគេហៅខ្ញុំប្រាក់ពិសិដ្ឋបើសិនជាអ្នកដែលទំនឹងស្គាល់នៅលើ Facebook គេហៅខ្ញុំលីពេញតាហើយបើសិនជាអ្នកដែលស្គាល់ចិត្តស្និទ្ធក្នុងក្រុមគ្រួសារគេហៅខ្ញុំតែលីផេងហើយបងប្អូនចេះសួរថាលើឲ្យខ្ញុំឆ្លើយមួយណាហៅឈ្មោះអ្នកឯងមួយណាអញ្ចឹងហើយខ្ញុំក៏បានឆ្លើយថាឈ្មោះទាំង3ហ្នឹងពេញចិត្តមួយណាគឺហៅមួយហ្នឹងទៅខ្ញុំរីករាយទាំងអស់ប៉ុន្តែឈ្មោះលីពេញតាគឺជាឈ្មោះមួយដែលមានប្រវត្តិរបស់វាខ្ញុំនឹងមានការធ្វើនៅវីដេអូឃ្លីបមួយដើម្បីឆ្លើយជូនបងប្អូនហេតុអីបានជាដាក់ឈ្មោះលីពេញតាតាមពិតទៅលីពេញតាឈ្មោះហ្នឹងណាបាទលីបែងតែបងប្អូនស្ដាប់ទៅលីដូចជាដូច funny ដូចជានេះប៉ុន្តែវាមានប្រវត្តិរបស់វាខ្ញុំនឹងធ្វើការឆ្លើយបកស្រាយជូនបងប្អូនហេតុអីបានជាមានឈ្មោះនឹងកើតឡើងហ្នឹងហើយអូខេដូច្នេះកុំឲ្យវែងឆ្ងាយខ្ញុំក៏សូមជម្រាបលាបងប្អូនតែប៉ុណ្ណេះហើយខ្ញុំសង្ឃឹមថាយើងនឹងជួបគ្នានៅឃ្លីបក្រោយៗទៀតមានបងប្អូនជាច្រើនដែលសំណូមពរថាអូយលោកលីបែងតែគួរតែចេញវីដេអូឲ្យបានច្រើនតិចឲ្យបានជាប្រចាំទៅមួយសប្តាហ៍យ៉ាងតិចក៏វីដេអូមួយឃ្លីបមកគេចង់ព្រោះថាគាត់ចង់យកឃ្លីបវីដេអូរបស់ខ្ញុំហ្នឹងទៅចែកចាយដើម្បីបន្តទៀតហើយគាត់សុំច្បាប់ខ្ញុំសុំយកវីដេអូរបស់ខ្ញុំទៅដាក់ក្នុង YouTube របស់គាត់អីចឹងណាហើយគាត់ជាតែសុំបងថាគួរតែសុំឲ្យធ្វើឲ្យបានញឹកញាប់តិចមក
គាត់ចូលចិត្តនៅក្នុងឃ្លីបរបស់ខ្ញុំនិយាយអញ្ចឹងណាខ្ញុំក៏មិនហ៊ានសន្យាដែរដោយសារពេលវេលាវាមានកំណត់អញ្ចឹងរវល់ពេកហើយមួយទៀតក៏សូមអរគុណដល់ផេក YouTube មួយដែលគេហៅថា Success Review ដែលគាត់បានយកវីដេអូឃ្លីបរបស់ខ្ញុំក៏ដូចជាលោកអសិតការីហ្នឹងទៅដាក់នៅក្នុង Channel YouTube របស់គាត់ហើយខ្ញុំក្នុងនាមខ្ញុំជាអ្នកផ្សព្វផ្សាយក៏ដូចជាលោកអសិតការីមានការរីករាយក្នុងការដែលគាត់យកនៅឃ្លីបវីដេអូទាំងអស់ហ្នឹងយកទៅដាក់ចូលក្នុងឃ្លីបដែល YouTube របស់គាត់អីចឹងខ្ញុំមិនមែនរង្គាសចិត្តអីទេឲ្យតែធ្វើការផ្សព្វផ្សាយជូនដល់បងប្អូនជនរួមជាតិរបស់យើងបានតែទូលំទូលាយខ្ញុំថែមទាំងអរគុណដល់ Channel របស់គាត់ទាំងអស់ទាំងទៀតហ្នឹងហើយអូខេអញ្ចឹងក៏សូមជម្រាបលាបងប្អូនត្រឹមប៉ុណ្ណេះហើយសូមទោសផងក្នុងការឆ្លើយសំណួរប៉ុន្តែមើលទៅដូចជាមិនសូវជាមានសំណួរអីទេតាមដែលខ្ញុំមើលខ្ញុំព្រមតែមើលឲ្យលឿនតិចបាទដោយសារយើងមិនចង់ឲ្យឃ្លីបវីដេអូហ្នឹងវាវែងពេកហ្នឹងហើយបាទអដាលីយ៉ាកោះក្របីចែខាងលើ145ខាងក្រោម93បាទហ្នឹងហើយចំពោះខាងលើ145ខាងក្រោម93អាហ្នឹងបានន័យថាយើងកំពុងតែលើសសម្ពាធឈាមកម្រិតមួយហ្នឹងហើយដូច្នេះគួរតែទៅជួបបញ្ជាបណ្ឌិតធ្វើការពិនិត្យហ្នឹងហើយប៉ុន្តែនិយាយអញ្ចឹងក៏មិនទាន់ប្រកាសថាយើងមានជំងឺលើសឈាមដែរដាលីយ៉ាកោះក្របីបាទដូចខ្ញុំនិយាយអញ្ចឹងត្រូវធ្វើការវាស់ក្នុងរយៈពេល3ថ្ងៃរហូតដល់17ថ្ងៃណាយើងវាស់ក្នុងពេលព្រឹកជាមួយពេលល្ងាចពេលព្រឹកពេលល្ងាចតាមដានហើយយើងយកសភើកត់ដូចខ្ញុំរាយរាប់ខាងលើអញ្ចឹងដើម្បីឲ្យដឹងថាតើសម្ពាធឈាមរបស់យើងពិតប្រាកដយើងលើសឈាមឬក៏មិនលើសឈាមហើយបើសិនជាវាស់ទៅយើងឃើញថាលទ្ធផលចេញមកគឺសិតតាលើសលេខខាងក្រោមលើសពី90លេខខាងលើ140ឬក៏140ជាងយើងបានន័យថាយើងមានលើសសម្ពាធឈាមប្រភេទកម្រិតទី1ណាលើកទឹកចិត្តគួរតែទៅជួបវេជ្ជបណ្ឌិតហើយធ្វើការពិនិត្យទទួលថ្នាំជាមួយនឹងផ្លាស់ប្ដូរនៅទម្លាប់នៃការរស់នៅបាទអរគុណធ្វើទុកណាស់បងអូនដាលីយ៉ាកោះក្របីបាទធ្វើទុកណាស់បងអូននឹងខ្ញុំជឿសម្ពាធឈាមបើសិនជាមានសម្ពាធឈាមប៉ុណ្ណឹងហើយជាពិសេសផ្នែកខាងក្រោមហ្នឹងដូច្នេះត្រូវតែទៅជួបបញ្ជាបណ្ឌិតដើម្បីធ្វើការពិនិត្យហើយប្រើថ្នាំបើសិនជាប្រើថ្នាំទៀតជួនកាលទៅប្រើថ្នាំអត់តន់ប្រភេទហ្នឹងអត់មានប្រសិទ្ធភាពយើងគួរតែទៅជួបបញ្ជាបណ្ឌិតដើម្បីធ្វើការផ្លាស់ប្ដូរថ្នាំលើសសម្ពាធឈាមមិនតន់បង្កថាថ្នាំលើសសម្ពាធឈាមមួយណាក៏ត្រូវសម្រាប់គ្រប់គ្នាដែររាងកាយយើងម្នាក់ៗវាទៅតាមប្រភេទរាងកាយរបស់យើងដែរណាហ្នឹងហើយដូច្នេះគួរតែទៅជួបបញ្ជាបណ្ឌិតបើសិនជាប្រកបឲ្យថ្នាំហើយយើងប្រើទៅយើងវាស់ទៅឃើញតែវានៅអញ្ចឹងវានៅតែធ្វើទុកមិនស្រួលខ្លួនអញ្ចឹងត្រូវតែទៅជួបគាត់ដើម្បីធ្វើការផ្លាស់ប្ដូរថ្នាំផ្សេងទី1ទី2ដូចជាខ្ញុំនិយាយខាងលើអញ្ចឹងត្រូវផ្លាស់ប្ដូរនៅទម្លាប់នៃការរស់នៅត្រូវតែបន្ថយនឹងការញ៉ាំប្រៃណាឈាមខ្ញុំ127លើ94ជាមួយ82កម្រិតប៉ុណ្ណឹងលើអត់លោកពូហ្នឹងហើយអបូនីងអេង127លើ9លើ94ហើយលេខ82ហ្នឹងប្រហែលជាចង្វាក់បេះដូងទេមែនទេប៉ុន្តែបើសិនជាលេខ82ហ្នឹងជាចង្វាក់បេះដូងទេអាហ្នឹង
បានន័យថា127លើ94ហ្នឹងអាហ្នឹងជាសញ្ញាគេហៅថាលើសសម្ពាធឈាមកម្រិត1ហើយយើងមិនអាចនៅផ្ទះអឺទេយើងគួរតែទៅជួបពិភាក្សាជាមួយវេជ្ជបណ្ឌិតប៉ុន្តែក្នុងពេលតែមួយហ្នឹងគួរតែពិនិត្យឲ្យបានវាស់ឈាមដូចខ្ញុំអញ្ចឹងមានប្រដាប់វាស់សម្ពាធឈាមហ្នឹងគឺថាមាននេះទេនៅផ្ទះហ្នឹងបើសិនមានវាស់ដូចអ្វីដែលខ្ញុំរាយរាប់ខាងលើហ្នឹងឲ្យបាន3ទៅ4ឬក៏5 6 7ថ្ងៃកាន់តែបានកាន់តែយូរកាន់តែល្អដើម្បីធ្វើការផ្ទៀងផ្ទាត់ហើយក៏យកកត់វាទុកហើយយកទៅជួបបញ្ជាក់បណ្ឌិតណាដើម្បីឲ្យដឹងថាសម្ពាធឈាមរបស់យើងកម្រិតហ្នឹងវាលើសឬក៏អត់ហ្នឹងហើយដូច្នេះអ្វីដែលទឹមនឹងអានឲ្យខ្ញុំអញ្ចឹងហើយខ្ញុំប្រាប់ថាអូលើសឈាមហើយអាហ្នឹងក៏មិនទាន់ត្រឹមត្រូវដែរណាអើជំការទៅលើខ្ញុំនិយាយអញ្ចឹងអូឃើញ127លើ94លើឈាមកម្រិត1ចាប់ដើមធ្វើឲ្យគាត់គិតទៅគេងអត់លក់កាន់តែសម្ពាធឈាមកាន់តែឡើងទៀតអាហ្នឹងក៏កាន់តែជាដើមជាប់មួយទៀតដូចខ្ញុំនិយាយខាងដើមអញ្ចឹងលើសម្ពាធឈាមយើងត្រូវការវាស់ឲ្យបានច្រើនដងពេលតែមួយច្រើនដងក្នុងមួយថ្ងៃពេលដូចគ្នាហើយច្រើនថ្ងៃជាប់ជាប់គ្នាហើយយកធ្វើការប្រៀបធៀបហ្នឹងហើយដើម្បីហើយបើសិនជាប្រហែលថ្ងៃវាស់ទៅឃើញវានៅតែលើសអាលេខខាងក្រោមលើសពី90លេខខាងលើលើស140ឥឡូវដូចក្នុងករណីដល់ bowling A អញ្ចឹងនេះជាឧទាហរណ៍មួយល្អមែនទែនឈាមរបស់គាត់ខាងលើតាម127ប៉ុន្តែខាងក្រោមលេខឡើងដល់94អានេះក៏ជាចាត់ទុកថាលើសសម្ពាធឈាមណាលើសសម្ពាធឈាមផ្នែកខាងក្រោមលើសសម្ពាធឈាមផ្នែកខាងក្រោមគឺជាដើមចមមួយដែលមានអត្ថន័យថាសរសៃឈាមរបស់គាត់នឹងមានបញ្ហាតបៀតឬក៏សរសៃឈាមរបស់គាត់នឹងគឺថា flexible ភាពយឺតនឹងមានបញ្ហាក៏អាចប្រឈមនឹងគេហៅថាជំងឺមួយទៀតបើសិនជាផ្នែកខាងក្រោមនឹងឡើងខ្ពស់វាអាចធ្វើឲ្យគេហៅថាសម្ពាធសរសៃឈាមក្រហមរបស់យើងនៅក្នុងដើមទ្រូងរបស់យើងវារីកកាលណាវារីកបើសិនជាយើងមិនការធ្វើការពិនិត្យឲ្យបានត្រឹមត្រូវអានឹងវាមានជំងឺមួយទៀតគេហៅថាបែកសរសៃឈាមក្នុងរាងកាយបែកសរសៃឈាមក្រហមអាហ្នឹងក៏ជាគ្រោះថ្នាក់មួយដល់អាយុជីវិតដែរប៉ុន្តែខ្ញុំនិយាយហ្នឹងកុំឲ្យភ័យណាមិនមែននិយាយឲ្យភ័យណាហ្នឹងហើយការវាស់ហ្នឹងក៏មិនទាន់ដឹងថាវាស់សក្តិឬកម្រិតត្រូវការវាស់ច្រើនដងហ្នឹងហើយអូខេបើសិនវាស់រាល់ដង bowling អីបើសិនវាស់រាល់ដងវានៅតែលេងអញ្ចឹងគួរតែទៅជួបវេជ្ជបណ្ឌិតអូខេមានសំណួរអីទៀតបងប្អូនបើសិនជាមានសំណួរគឺដាក់សួរមកហើយបើសិនជាខ្ញុំអាចឆ្លើយបានខ្ញុំឆ្លើយអ្វីដែលខ្ញុំឆ្លើយមិនបានអត់ឆ្លើយដឹងប្រាប់ថាអត់ចេះអើបាទសូមជំរាបសួរលោកគ្រូអឺតើខ្ញុំអាចអឺហូបថ្នាំ calcium citrate and magnesium and zinc vitamin Cអឺ1000មីលីក្រាមអូវីតាមីន D and 1000 IU វីតាមីន1000 IU វីតាមីន E និង1500 and fish oil 1500មីលីក្រាមនៅពេលតែមួយនៅថ្ងៃត្រង់ឬក៏ល្ងាចក្រោយហូបបាយហើយបានដែរឬទេបាទសូមអរគុណបាទអឺសំណួរល្អអឺចំពោះអឺវីតាមីនមួយចំនួនយើងអាចញ៉ាំបានប៉ុន្តែអឺសួរថាដូចស៊ីង
ពាក្យអាស៊ីងហ្នឹងអាសង្កសីសារជាតិសង្កសីបើសិនជាយើងមានជំងឺលឿនដូចថាផ្ដាសាយឬក៏គ្រុនអីដែលធ្វើឲ្យយើងខ្សោយរាងកាយយើងខ្សោយយើងពិសាបានស៊ីងហ្នឹងក្នុងហ្នឹងវាធ្វើឲ្យបង្កើននៅអេមូនរបស់យើងហ្នឹងវាជាប្រឆាំងរបស់យើងវាខ្លាំងប៉ុន្តែពាក្យថាស៊ីងបងប្អូនត្រូវចាំថាអានេះគឺជាជាតិសង្កសីជាតិសង្កសីហើយបើកាលណាយើងញ៉ាំយូរថ្ងៃឬក៏ជាប្រចាំច្រើនពេកធ្វើឲ្យសារជាតិហ្នឹងវាលើសក៏ជាបញ្ហាមួយធ្វើឲ្យយើងលើសបញ្ហាហ្នឹងក៏អាចទៅជាជំងឺមួយដែរអញ្ចឹងបើសិនជាប្រើក្នុងរយៈពេលខ្លីក្រោមមួយខែអីទេអាហ្នឹងវាមិនជាបញ្ហាទេណាពិសានៅក្នុងកម្រិតហ្នឹងណាដូច្នេះវាអត់មិនបញ្ហាទេអត់ដូចមែកញើសូមគឺអត់អីទេហ្នឹងហើយខាល់ស្យូមខាល់ស្យូមក៏អញ្ចឹងដែរក៏មិនជាបញ្ហាដែរប៉ុន្តែខ្ញុំលើកទឹកចិត្តថាបើសិនជាខាល់ស្យូមបើសិនយើងមានអាយុខ្ញុំអត់ដឹងគាត់ថាគាត់អាយុពីប៉ុណ្ណាឡើងទៅទេណាហ្នឹងហើយបើសិនជា50ឡើងទៅពិសាគឺខ្ញុំគ្រប់គ្រងគាត់ពិសាគឺល្អបូករួមជាមួយនឹងវីតាមីន D ទៅហ្នឹងហើយវីតាមីន D ត្រូវហើយគាត់ញ៉ាំវីតាមីន D 3ហ្នឹងគឺត្រឹមត្រូវហើយវីតាមីន E ក៏មិនបញ្ហាអីដែរនឹងជួយស្បែកជួយភ្នែកហើយជាមួយនឹង fish oil កម្រិតប៉ុណ្ណឹងគឺល្អអត់អីអត់មានប៉ះពាល់អីទេប៉ុន្តែចំពោះវីតាមីន C វីតាមីន C បងប្អូនត្រូវចាំចេះយើងញ៉ាំនៅពេលដែលយើងមានការផ្ដាសាយឬគ្រុនញាក់គ្រុនញ័រឬក៏អ្វីដែលគេថាមានជំងឺអីដែលយើងត្រូវការបង្កើននៅចិត្តប្រឆាំងនឹងឲ្យបានខ្លាំងយើងញ៉ាំទៅបានអត់បញ្ហាទេណាប៉ុន្តែកុំញ៉ាំជាប្រចាំជារាល់ថ្ងៃគឺខ្ញុំលើកទឹកចិត្តគួរតែកុំញ៉ាំអីហ្នឹងហើយវីតាមីន C យើងត្រូវចាំថាក្នុងរាងកាយរបស់យើងក្នុងមួយថ្ងៃវាត្រូវការតែ100មីលីក្រាមទេហើយសួរថា100មីលីក្រាមប្រមាណដើម្បីឲ្យដឹងថាយើងញ៉ាំ100មីលីក្រាមឲ្យគ្រប់100មីលីក្រាមបានន័យថា100មីលីក្រាមហ្នឹងវាសម្រាប់ស្រូបចូលទៅក្នុងរាងកាយរបស់យើងបានអ្វីដែលគេដាក់1000មីលីក្រាមហ្នឹងបានន័យថាពេលយើងញ៉ាំចូលទៅវាមិនទាន់ប្រកាសថារាងកាយរបស់យើងស្រូបបាន1000មីលីក្រាមហ្នឹងទេវានឹងចេញមកតាមលិមួករាងកាយចំការទៅសរីរាង្គរបស់យើងវាស្រូបអត់បានណាអញ្ចឹងទៅនេះក្នុងកម្រិតវីតាមីន C 1000មីលីក្រាមហ្នឹងបើសិនជាយើងញ៉ាំយូរអង្វែងក៏វាមានផលប៉ះពាល់ដែរមាន side effect ដែរហ្នឹងហើយអញ្ចឹងការលើកទឹកចិត្តរបស់ខ្ញុំគាត់អាចញ៉ាំបានប៉ុន្តែក្នុងរយៈពេលដែលយើងកំពុងព្យាបាលជំងឺអីយើងកំពុងផ្ដាសាយអីអញ្ចឹងញ៉ាំចុះអីណាប៉ុន្តែសូមកុំញ៉ាំជាប្រចាំអីវាមិនចាំបាច់ទេហ្នឹងណាផ្លាស់ប្ដូរពីញ៉ាំវីតាមីន C មកញ៉ាំនៅផ្លែក្រូចមួយផ្លែក្នុងមួយថ្ងៃឲ្យខ្ញុំមកបានហើយផ្លែក្រូចមួយថ្ងៃវីតាមីន C ហ្នឹង100មីលីក្រាមគ្រប់គ្រាន់នៅក្នុងរាងកាយរបស់យើងហើយចេញពីផ្លែក្រូចឬក៏ផ្លែប៉មឬក៏ផ្លែឈើហ្នឹងគឺថាវាគ្រប់គ្រាន់ហើយដូច្នេះវាមិនចាំបាច់ក្នុងការប្រើណាបាទអរគុណហ្នឹងហើយហើយចំពោះ fish oil អីហ្នឹងអត់បញ្ហាទេគឺញ៉ាំបានប៉ុន្តែគ្រាន់តែយើងសូមបញ្ជាក់ថាបើស្ត្រីឬក៏បុរសក្តោយយើងញ៉ាំបានទាំងអស់គ្នាវ័យកាន់តែចាស់កាន់តែល្អក្នុងការញ៉ាំហ្នឹងគ្រាន់តែដឹងថា fish oil ពេលដែលយើងញ៉ាំជាប្រចាំធ្វើឲ្យឈាមរបស់យើងរាវណាធ្វើឲ្យឈាមរបស់យើងរាវកាលណាឈាមយើងរាវបើសិនជាយើងទៅធ្វើការវះកាត់អីចឹងធ្វើឲ្យឈាមរបស់យើងវាហូរវាហូរច្រើនអញ្ចឹងបើសិនជាយើងទៅធ្វើការវះកាត់អីឬក៏យើងទៅជួបម្ចាស់បណ្ឌិតមានតម្រូវការក្នុងការវះកាត់អីយើងគួរតែប្រាប់គេថាអូរាល់ថ្ងៃខ្ញុំញ៉ាំវីតាមីន fish oil ហ្នឹងជាប្រចាំអញ្ចឹងណា
ឲ្យគេដឹងទៅដើម្បីគេធ្វើការប្រុងប្រៀបឬក៏គេអាច delay រយៈពេលឲ្យយើងឈប់ញ៉ាំនឹងរយៈពេលប្រហែលថ្ងៃក្រោយគេចាប់ផ្ដើមធ្វើការវះកាត់អាហ្នឹងជួយឲ្យជាគេថាផ្ញើសារមួយឲ្យវិជ្ជាបណ្ឌិតងាយស្រួលក្នុងការប្រុងប្រយ័ត្នឲ្យយើងដែរណាហ្នឹងហើយប៉ុន្តែជាទូទៅគឺបើសិនយើងអត់មានវះកាត់អីទេគឺល្អគឺញ៉ាំចឹងគឺល្អធ្វើឲ្យឈាមយើងរាវយើងអាចកាត់បន្ថយនឹងការស្ទះសរសៃឈាមគ្រប់ក្បាល stroke ឬក៏ធ្វើឲ្យគេថាតាមជួញសន្លាក់ដៃសន្លាក់ជើងរបស់យើងហ្នឹងគឺថាវាកាត់បន្ថយនឹងការរលាកគឺល្អអូខេចាលោកពូ82ចង្វាក់បេះដូងបាទអូខេចង្វាក់បេះដូងប៉ុណ្្នឹងគឺល្អហើយហ្នឹងហើយដូច្នេះអ្វីដែលគាត់និយាយមិញហ្នឹង94ហ្នឹងគឺថាលើសហើយណាហ្នឹងហើយលើសពីកម្រិត1ហើយអាហ្នឹងគេហៅថាលើសឈាមកម្រិតទី1ប៉ុន្តែមិនទាន់ប្រកាសអញ្ចឹងទេធ្វើការវាស់ឲ្យបានច្រើនដងក្នុង3 4ថ្ងៃជាប់គ្នាហ្នឹងហើយបាទសូមអរគុណលោកគ្រូហើយសួរបន្ថែមថាសម្ពាធឈាមខ្ញុំផ្នែកខាងលើ120ផ្នែកខាងក្រោម64អូភួរ82តើសម្ពាធខ្ញុំមានបញ្ហាដែរឬទេអរគុណច្រើនលោកគ្រូបាទល្អឲ្យមេដៃទាំងពីរហ្នឹងគឺចឹងសម្ពាធឈាមគឺថាល្អមែនតើលេខខាងក្រោមដៃស្ទូលិចហ្នឹងបើសិនជាកាន់តែទៀមគាត់ចុះមកដល់64ហ្នឹងគឺល្អមែនតើហ្មងបានន័យថាលំហូរឈាមនៅក្នុងសរសៃឈាមរបស់គាត់ហ្នឹងគឺវានៅ flexible ល្អអត់មានអាការៈរាំងស្ទះហ្នឹងបានន័យថាសរសៃឈាមរបស់គាត់ល្អហ្នឹងហើយដូច្នេះរក្សានៅការល្អហ្នឹងជាបន្តទៀតហើយជាមួយនឹងបន្តអនុវត្តនៅអ្វីដែលខ្ញុំនិយាយខាងលើហ្នឹងទៅណា